มาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะតោះអញ្ចឹងយើងរៀនរបស់យើងទៀតណាថ្នាក់យើងនេះថ្នាក់មូលដ្ឋានគ្រឹះគ្រឹះមមហ្មងយល់ទេអឺគ្រឹះខ្លាំងណាស់ញោមបើសិនគ្រឹះមមធ្វើឲ្យរៀនបន្តិចអញ្ចឹងណាញោមបានបន្តិចចប់ហើយតែនេះលេងដល់5 6ខែហើយអាហ្នឹងមមណាចូលបោះមមមិនមានប៉ើងទេណាគ្រឹះមមកអញ្ចឹងយើងកុំខ្លាចណាកុំគាត់ណាលឺសូអូមកអើយនោះនេះកិច្ចកុំកិច្ចអីគ្រឹះយើងមមគេហៅថាអ្នកប្រដាល់អត់បានហ្វឹកហាត់គាត់តែឃើញគូសត្រូវញ័របេះដូងអត់ដល់ពេលយើងហ្វឹកហាត់ស្ទាត់ហើយឃើញគូប្រដាល់ហ្នឹងចង់ចង់តែនេះឯងគូប្រកួតឯងចង់តែកឆោលចូលទៅញោមຕົកសិនមហាប្រធានបន្តដល់ចង់សូត្រមហាប្រធានមានអនុភាពខ្លាំងញោមមហាប្រធានណាឯកំពីមហាប្រធានហ្នឹងគឺកំពីបៃដកដែលព្រះអង្គសម្ដែងចុងក្រោយគេបងអស់បៃដកខ្មែរយើងទាំងអស់មាន17ក្បាលតាមកំពីហ្នឹងណា7 10ក្បាលច្រើនណាចំណេះដឹងពាក់ព័ន្ធនឹងពុទ្ធសាសនាច្រើនញោមច្រើនមែនតើឥឡូវហ្នឹងយើងគ្រាន់តែជាកិច្ចចាប់ផ្ដើមព្រោះចាប់ផ្ដើមដើម្បីយកទៅសិក្សាគម្ពីរបៃដកហ្នឹងអញ្ចឹងយើងត្រូវមានគ្រឹះបើបើកមកនេះបើកនឹងតពួរទីប៉ុន្មានណាបើកតពួរ258អញ្ចឹងយើងមើលនៅក្នុងសាសនាដតីឬមួយក៏នៅក្នុងខាងវិស័យផ្លូវលោកអីក៏ដោយណាអត់មានកម្មវិធីសិក្សាណាដោយបោះព្រះសម្មាសម្ពុទ្ធទេមានទេញោមអ្នកណាកម្មវិធីសិក្សាសភោកម្រាស់រាប់រយក្បាលអមរាប់រយទំព័រអញ្ចឹង110ក្បាលមានទេអត់មានទេអញ្ចឹងហ៎អញ្ចឹងបញ្ជាក់ឲ្យឃើញថានៅក្នុងលោកនេះទោះបីជាអ្នកណាក៏ដោយណាអត់អាចមានបញ្ញាស្មើនឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់បានទេមានសមត្ថភាពខ្លាំងណាអញ្ចឹងញោមដោយសង្ខេបទេណាដែលយើងបីដកខ្មែរយើងប៉ុណ្្នឹងកម្មវិធីសិក្សាអញ្ចឹងហ៎ហើយយើងសិក្សាខាងផ្លូវលោកឧទាហរណ៍ខាងផ្លូវលោកញោមយកសភោផ្លូវលោកដែលញោមរៀនមកតាំងពីថ្នាក់ទី1រហូតដល់ចប់បណ្ឌិតហ៎សភោរបស់ញោមបាន100ក្បាលអត់ទេចឹងហើយកម្រាស់ណាអត់ដូចគ្នាឃើញខុសគ្នាខាងហើយនេះយើងគិតថានៅក្នុងការសិក្សារបស់យើងហ្នឹងយើងយកគ្រាន់ឈ្មោះបីដកជាគោលទេណាអញ្ចឹងនៅមានអីគេទៀតអត្ថកថាអធិប្បាយបីដកបានក្បាលទៀតញោមច្រើនទេច្រើនខ្លាំងហ៎បងអត់ទេអត់ទាន់គ្រប់គ្រាន់ទេនៅមានដីកាច្រើនទៀតឃើញទេបង
នោះមានអីទៀតបន្ទាប់ពីដីកាមកមានអនុដីកាមានយោជនាមានអីកម្ពីបន្ទាប់គ្នាមកដើម្បីអធិប្បាយកម្ពីខាងលើហ្នឹងអញ្ចឹងរាប់រយក្បាលញោមច្រើនណាស់អញ្ចឹងបញ្ជាក់ថាអ្នកដែលមានសមត្ថភាពក្នុងការសម្ដែងចេញមកបានច្រើនអញ្ចឹងណាអ្នកហ្នឹងមានបញ្ញាខ្លាំងបញ្ញាអស្ចារ្យខ្លាំងក្លាគ្មានបុគ្គលណាប្រៀបទេបងអញ្ចឹងយើងគួរតែសប្បាយរីករាយជ្រះថ្លាព្រោះនឹងការសិក្សាយកនៅចំណេះដឹងយើងត្រូវប្រើពេលវេលាយើងខំប្រឹងយកបានប្រមាណយកប៉ុណ្្នឹងទៅណាហើយរៀនហើយកុំ stress ណាហើយកុំគិតតែពីរឿងប្រឡងគង់តែបានប្រឡងទេចឹងហ៎អត់យូរទេទីទៀតបានប្រឡងហើយណាយូរយូរទៅប្រឡងឡើងយូរសពហើយខ្ញុំដេកយូរសពក៏សម័យឃើញប្រឡងហើយអត់ហើយខ្ញុំអត់សួរអាត្មាហងអាត្មាសម័យសម័យដូចខ្ញុំដែរអត់ទេចេញញាសាចឹងហ៎មកចង់ត្រួតញាសាចង់ត្រួតញាសាកែញាសាចឹងណាអារម្មណ៍ហ្នឹងខ្ញុំដោយសារអីដោយសារវាធន់ញ៉ាប់អាចឹងចឹងដែរវាយូរមកហើយណាបងចេញញាសាម្ដង2-3ថ្នាក់អញ្ចឹងឲ្យត្រួតញាសាហ្នឹងងំកែញាសាហ្នឹងងំហើយហ្នឹងចិត្តហ៎ធ្វើទៅធ្វើតាមតួនាទីទេមិនចង់ធ្វើទេណាតែដំបូងអត់ទេខ្ញុំចង់ហ្មងដំបូងណាចង់ណាខ្ញុំគ្រាន់តែបានមកអង្គុយកៅអីហ្នឹងអូរំភើបរំជើបរំជួលណាយកដែរបានអង្គុយកៅអីហ្នឹងនោះខ្ញុំកៅអីហ្នឹងខណ្ឌអង្គុយមិនហ៊ានអង្គុយទេកន្លែងគ្រូអញ្ចឹងណាហ្នឹងហើយអញ្ចឹងឲ្យយើងធ្វើអ្វីដែលដដែលស្មស្មធ្វើឲ្យយើងស្ទាត់ក៏អញ្ចឹងយើងរៀនដល់បរមត្ថទី3គឺរូបបរមត្ថអញ្ចឹងចិត្តចេតសិករូបណាបងអញ្ចឹងពាក់ព័ន្ធនឹងរូបហ្នឹងយើងមានការលោកសម្ដែងបែងចែកក្រុមរូបហ្នឹងទាំងអស់មាន5ក្រុមធំចាំបានទេទី1រូបសមុទ្រទេអញ្ចឹងរត់សមុទ្រទេទី2រូបអីរូបវិភាកណាវិភាកៈទី3រូបសមុទ្រឋានទី4រូបកលាទី5រូបវត្តកម្មអញ្ចឹងណាទី1ហ្នឹងពាក់ព័ន្ធនឹងរូបសមុទ្រទេរូបសមុទ្រទេសៈហ្នឹងគឺការសំដែងរូបដោយសង្ខេបណាឲ្យដឹងអត់ឲ្យដឹងថារូបហ្នឹងមានប្រមាណរូបបែងចែកជាក្រុមហ្នឹង10បានទាំងអស់មាន10ប្រមាណរូបហើយមានប្រមាណរូបទាំងអស់28រូបបែងចែកជាក្រុមហ្នឹងមាន11ណា11ក្រុមក្រុមខ្លះមានម្នាក់ឯងក្រុមខ្លះមាន4មាន5មានអីចឹងណាតនឹងជាក្រុមអញ្ចឹងរួចពីហ្នឹងទៅបានចូលមករូបក្រុមអីរូបគេហៅថារូបក្រុមធំដែលយើងលើកយកមកហ្នឹងទី2គឺរូបវិភាកៈអញ្ចឹងណាព្រោះវិភាកៈអញ្ចឹងរូបវិភាកៈហ្នឹងយករូបហ្នឹងមកសម្ដែងឲ្យពុស្ដាជាងមុនបន្តិចចាត់ជាក្រុមចាត់ជាគូអីចឹងណាព្រោះឲ្យដឹងថារូបណាចាត់ជាក្រុមតើមានអច្ឆតិកៈរូបពហិតពាហិរៈរូបអីជាដើមអញ្ចឹងអាហ្នឹងគឺរូបវិភាកៈឲ្យពុស្ដាជាងមុនហើយដល់ពេលទី3រូបសមុទ្ឋានៈសមុទ្ឋានាកាឡាបតោរូបសមុទ្ឋាននិយាយពីរឿងហេតុកើតរបស់រូបខ្លះ
រកអសមដ្ឋានរូបហ្នឹងគឺរូបដែលកើតព្រោះបច្ច័យណារូបដែលកើតព្រោះបច្ច័យឬក៏សមដ្ឋានមកហ្វាយកុំលោកសិនមកវិជ្ជរាឡើងមកសិនមកហ៎កូនគ្រូកូនគ្រូឆ្លាតដល់ឡើងមកហ្វាយកុំលោកឲ្យមិនគេទៅវិញហ៎មកនេះមកនេះមកចិត្តនេះហ៎ហ្វាយកុំម៉ានដង2 3 4 5 6អូប្រាប់ប្រាប់ប៉ាថាខ្ញុំហ្វាយកុំលោក6ដងឲ្យប្រែង3ដងខ្ញុំ3ដងបងអញ្ចឹងរូបសមុទ្ឋានហ្នឹងគឺនិយាយពីរូបហ្នឹងកើតពីហេតុអីហេតុអ្វីខ្លះដែលនាំឲ្យរូបកើតហ្នឹងណាសមុទ្ឋានរូបខ្លះក៏កើតពីកម្មរូបខ្លះកើតពីចិត្តរូបខ្លះកើតពីអូតុរូបខ្លះកើតពីអាហារកើតពីកន្លែងខ្លះស្មើនឹងកើតព្រោះណាអញ្ចឹងចិត្តហ្នឹងធ្វើឲ្យរូបកើតអារូបហ្នឹងគេហៅថាចិត្តតជារូបរូបដែលកើតព្រោះព្រោះចិត្តកម្មហ្នឹងធ្វើឲ្យរូបកើតអញ្ចឹងរូបហ្នឹងគេហៅថាកម្មជ្ជៈកម្មជ្ជរូបអីអញ្ចឹងណាបើនៅខាងមុខហ្នឹងណាអូតុអញ្ចឹងហ៎អូតុហ្នឹងធ្វើឲ្យរូបកើតរូបហ្នឹងហៅថាអូតុជ្ជរូបអាហារដែលបរិភោគទៅហ្នឹងធ្វើឲ្យរូបកើតហៅថាអាហារជ្ជៈអាហារជ្ជរូបហ្នឹងពួករូបសមុទ្ឋានដល់កលាបៈហ្នឹងរូបកលាបហ្នឹងគឺរូបដែលវាកើតហ្នឹងពេលដែលកើតកើតជាក្រុមជាក្រុមជាសំណុំសំណុំអត់អាចកើតម្នាក់ឯងទេក្រុមចឹងចឹងគេហៅថារូបកលាបៈហ្នឹងមានការបែងចែកចឹងហើយដល់ពេលចុងក្រោយគេរូបវត្តកមៈនិយាយអំពីការប្រព្រឹត្តទៅឬក៏ការកើតឡើងតាមលំដាប់លំដោយចឹងទៅណារបស់រូបធម៌ហ្នឹងរហូតដល់កើតនៅពេលណាសម្រាប់បុគ្គលណាកើតនៅពេលណារូបណាកើតនៅពេលណាចឹងណាបាទពាក់ព័ន្ធនឹងបុគ្គលឧទាហរណ៍ថាកូនយើងដែលកើតក្នុងពោះចឹងទៅដបងផុតកើតមកមានរូបអីគេខ្លះដឹងទេញោមដឹងអត់ទេញោមដែលធ្លាប់មានកូនអត់ដឹងទេព្រះសម្មាសម្ពុទ្ធដឹងណាកើតមកដបងទូនផុតយកវត្ថុអ្វីទៅវាស់ក៏អត់បានដែរវិទ្យាសាស្ត្រក៏អត់មានអីឧបករណ៍ណាចូលដល់ព្រោះអីឧបករណ៍របស់វិទ្យាសាស្ត្រហ្នឹងគឺវាយករូបធម៌ទៅវាស់រូបធម៌អញ្ចឹងហ្នឹងហើយតែព្រះសម្មាសម្ពុទ្ធប្រើបញ្ញាដឹងថារូបហ្នឹងកើតមកតាំងពីតូចវាមិនដឹងតូចរួចអីស្មើកើតកលលៈដបងផុតហ្នឹងណាព្រោះមិនមែនដល់កើតចេញជាកូនឃើញជារូបជារាងអីហ្នឹងអត់ទេហ្នឹងក្នុងប្រវត្តិកាលកើតមកយូរច្រើនថ្ងៃច្រើនខែហើយបានចេញជាអញ្ចឹងមកបាទទាំងព្រះអង្គសម្ដែងទាំងអស់ណាពាក់ព័ន្ធនឹងរូបអស់ហ្នឹងណាហើយកើតក្នុងពោះហ្នឹងអញ្ចឹងចុះបើសិនតែកើតមកនៅក្នុងអវ័យផ្សេងពីហ្នឹងមានតែអត់អញ្ចឹងណាឧទាហរណ៍កើតមកពេញរូបពេញរាងធំតែម្ដងអញ្ចឹងទៅមានតែទេអញ្ចឹងមានទាំងអស់ទៅតាមកំណើតបាទណាសម្ដែងតាមកំណើតទាំង3គឺសង្សេតជ្ជកំណើតអោបបាតិកកំណើតនិងកភសយកកំណើតបាទនឹងទីទៀតយើងរៀនដល់ឯហ្នឹងយើងដឹងហើយចំណេះដឹងអស់ហ្នឹងពេលខ្លះបងលោកអធិប្បាយជ្រៅច្រើនគួរសមដែរដោយសាររូបបរិឆេទដែលយើងកំពុងរៀនហ្នឹងណាជាបរិឆេទទី6ហើយ
អញ្ចឹងនៅក្នុងគម្ពីរអភិធម្មតថាសង្កហៈហ្នឹងលោករៀងបរិច្ឆេទទី1 2 3 4 5អញ្ចឹងទៅឃើញណាអស់ច្រើនណាស់ញោមទី1សំដែងពីចិត្តទី2សំដែងពីចេតសិកទី3សំដែងពីគេអត់ទាន់សំដែងរូបទេបកណកៈបើទី4សំដែងពីវិធ័យចិត្តទី5សំដែងពីវិធ័យមត់ហ្នឹងយើងអត់ទាន់ដឹងទេណាហ្នឹងដោយច្រើនពាក់ព័ន្ធនឹងនាមធម៌គឺចិត្តនិងចេតចេតសិកដល់រួចរាល់អស់ហើយបានលោកមកសំដែងរូបណាបន្ទាប់ពីបរិច្ឆេទទី5ហ្នឹងចូលបរិច្ឆេទទី6អញ្ចឹងពាក្យខ្លះលោកអធិប្បាយហ្នឹងពឹងផ្អែកទៅលើចំណេះដឹងខាងដើមដែលយើងរៀនមកហើយហ្នឹងណាព្រោះពឹងផ្អែកទៅនឹងច្រើនហើយយើងអត់ដឹងណាយើងអត់ទាន់បានរៀនអញ្ចឹងយើងដឹងបដាបដាព្រោះពាក្យខ្លះហ្នឹងរៀនពុំរៀនអត់យល់ទេអត់ដឹងទេតែឡើងទៅលើបន្តិចទៅចាប់ផ្ដើមដឹងបដាបដាព្រោះចេះបដាបដាណារហូតដល់កន្លែងចំណុចខ្លះហ្នឹងដល់ឡើងដល់កពីមិនអាចយល់ច្បាស់លាស់កាន់តែច្បាស់ទៀតអញ្ចឹងការដែលយើងរៀនតដែលតដែលហ្នឹងធ្វើឲ្យច្បាស់ព្រោះតដែលតដែលហ្នឹងហ្នឹងហើយខ្ញុំចង់បានបរិមាណច្រើនដោយកន្លែងណាក៏អត់ច្បាស់អត់ចេះណាព្រោះឥឡូវហ្នឹងចូលមកដល់រូបវិភាវិភាកៈអញ្ចឹងហ៎រូបវិភាកៈណាព្រោះវិភាកខ្មែរអញ្ចឹងវិភាកប្រែតែម៉េចវេញេវេញេថាម៉េចអញ្ចឹងបើនៅក្នុងនេះលោកថាភាសារូបវិភាកហ្នឹងគឺអីគេកិរិយាចែកនៅរូបទាំងឡាយហ្នឹងតាមឧទេសខាងដើមហ្នឹងស្មោះថាវារូបវិភាកឃើញខ្លីមើលអត់នេះណាព្រោះដល់ពេលអធិប្បាយមកនេះអធិប្បាយបន្តិចទៀតថារូបវិភាកសំដែងរូបធម៌ដោយចែកចេញជាផ្នែកជាផ្នែកឬក៏ជាគូជាគូណាព្រោះជាគូជាគូដែលជាការសំដែងរូបដោយពឹសពឹសស្ដារជាងឧទេសណាឧទេសដែលយើងសំដែងខាងដើមហ្នឹងរូបសមតេសៈហ្នឹងព្រោះអញ្ចឹងគោលធំធំលោកសំដែងហើយហើយអញ្ចឹងព្រួយពីហ្នឹងបានបងបំបែកជាគូអញ្ចឹងទៅព្រោះហ្នឹងគឺរូបវិភាកៈណាព្រោះអញ្ចឹងបើយើងចង់រៀនដោយលំអិតហ្នឹងវានៅច្រើនប្រើរយៈពេលច្រើនព្រោះច្រើនអញ្ចឹងទេឥឡូវហ្នឹងវារៀនសម្រាប់ថ្នាក់មូលដ្ឋានគ្រឹះហ្នឹងឲ្យដឹងគោលព្រោះដឹងគោលណាព្រោះអញ្ចឹងថ្ងៃនេះគឺជាពាក់ព័ន្ធជាមួយនឹងរូបវិភាកៈព្រោះណារូបវិភាកៈណានេះសភៅរបស់លោកគ្រូវណ្ណៈដែលជាកម្មវិធីសិក្សារបស់សាលានៅទំព័រទី76ព្រោះនេះរូបហ្នឹងគឺលោកសម្ដែងតពីរូបសមុទេសៈរូបសមុទេសបានដល់រូបវិភាកៈព្រោះរូបវិភាកៈព្រោះហើយនៅក្នុងរូបវិភាកៈហ្នឹងដំបូងហ្នឹងគឺយើងអាត្មាបាននាំញោមនេះហ៎នាំញោមគិតហើយបានទិញទួចហើយថាពាក់ព័ន្ធទាំងអស់ហ្នឹងលោកនិយាយពីរឿងអីគេរូបហ្នឹងគឺជាដែលហៅថារូបហ្នឹងរូបហ្នឹងចាត់ជាអហេតុកៈអញ្ចឹងមួយអញ្ចឹងហ៎សัพពัจយៈសាសវៈសង្ខតៈលោកិយៈកាមវចរៈអនារមណៈអបហាតពៈអាហ្នឹងដំបូងគេថាដល់អីនៅក្នុងរឿងដំបូងដែលលោកពងនិយាយហ្នឹងគឺពាក់ព័ន្ធជាមួយនឹងរូបហ្នឹងមានប្រមាណចាត់រូបហ្នឹងមានឈ្មោះដល់ហូតដល់ប្រមាណ1 2 3 4
5 6 7 8អញ្ចឹងណាបងហ្នឹងហើយ8ណាអញ្ចឹងរូបទាំងអស់ហ្នឹងជាអហេតុកៈបលៃថាអហេតុកៈណាប្រព្រឹត្តទៅប្រព្រឹត្តទៅជាមួយនឹងបច្ច័យហៅថាសប្បច្ចយ៉ាងសប្បច្ចយ៉ាងគឺប្រព្រឹត្តទៅជាមួយនឹងបច្ច័យប្រព្រឹត្តទៅជាមួយនឹងអាសវៈអញ្ចឹងហៅថាសាសាសវង្សណាត្រូវបច្ច័យទាំងឡាយហ្នឹងតតែងតតែងហើយហៅថាសង្កតៈចាជាលោកិយៈអញ្ចឹងរូបហ្នឹងគឺជាលោកិយៈហៅថាលោកិយៈលោកអីជាកាមាវៈចរៈអញ្ចឹងកាមាវៈចរังណាมันអាចកាន់យកនៅអារម្មណ៍បានអត់ដឹងអារម្មណ៍ទេហៅថាអនារម្មណ៍មណងបុគ្គលมันគួរអីគេបុគ្គលมันគួរបីលះឡើយរូបហ្នឹងគឺជារបស់ដែលมันគួរលះទេអញ្ចឹងគេហៅថាអបហាតបតបៀងណាអញ្ចឹងកិច្ចដែលធ្វើជាមួយរូបហ្នឹងគឺកំណត់ដឹងទេញោមមិនមែនទៅលះរូបទៅធ្វើអីផ្សេងផ្សេងជាមួយនឹងរូបទេរូបធម៌ហ្នឹងគឺយកមកពិចារណាជាអារម្មណ៍របស់វិបស្សនាអីចឹងទៅអារបស់ហ្នឹងគឺគួរកំណត់ដឹងកិច្ចរបស់រូបហ្នឹងណាបងកំណត់ដឹងអ្វីដែលគួរលះនោះមិនមែនរូបទេលះអីគេលះអីលះកិលេសដឹងហ៎ដល់កិលេសវាកើតនៅណាកើតនៅក្នុងចិត្តដែលជាអកុសលអកុសលណាអានេះគឺរូបមួយមួយណាលោកអធិប្បាយមួយមួយហើយអាត្មាពោលដោយសង្ខេបរួចហើយណាចឹងម្លងឡើយនឹងហើយចូលមកដល់រូបចាត់ជាគូជាគូចឹងហ៎បងរូបចាត់ជាគូមានអីគេមានអច្ឆត្តិកៈរូបនិងពាហិរៈរូបជាដើមបងអញ្ចឹងចូលមកដល់គូទី1គូដបងផុតញោមមើលនៅក្នុងសិភៅតំព័រទី259 58ណាអញ្ចឹងគូរូបគូទី1ឃើញញោមគូទី1ណាអាហ្នឹងខំមើលនៅដល់ប៉ុណ្្នឹងសិនណាឥឡូវយើងមើលនៅក្នុងនេះសិនណាបងមើលនេះដល់សង្ខេបណាបងអាលោកនៅក្នុងរូបអច្ឆត្តអានេះអានថាអច្ឆត្តតេកៈរូបនិងពាហិរៈរូបព្យាយាមអានឲ្យត្រូវញោមណាអត់ចេះអានសួរគ្រូណោះដល់ពេលអានអត់ត្រូវហ៎ពេលញោមអត់ហ៊ានតែងទេដល់ពេលញោមតែងទៅចាំខុសហូតប្របាក់កែអញ្ចឹងអត់ទេបងចិន្តាមកអត់ទេបងចិន្តាណាសិនមិញមកបងលួសបានចិត្តហើយនឹងចិត្តសឹកបងអស់ចិត្តណាស់បងអស់ចិត្តទាំងបល័យពាក្យប្រែហើយចិត្តសឹកបានបល័យនៅពាក្យប្រែហើយនៅរូបណាអាផាលីបងអស់ហើយធ្វើជាគំរូគេយើងនៅកន្លែងបណ្ណាល័យឡៃឃ្លាំងសភៅណាដូចព្រះអនន្តអញ្ចឹងឃើញនៅក្បែរព្រះអង្គព្រះអង្គព្រះអនន្តប្រាប់ថាម៉េចអត់បានទេនៅក្បែរព្រះអង្គត្រូវដឹងរឿងច្រើនជាងគេអញ្ចឹងសុំពរពីព្រះអង្គឡើងក្នុងនឹងមួយគឺព្រះអង្គទៅសម្ដែងធម៌នៅណាក៏ដោយត្រឡប់មកវិញត្រូវសម្ដែងឲ្យព្រះអនន្តស្ដាប់តិចគេសួរទៅអត់ដឹងរឿងហើយយើងនៅក្បែរគ្រូអ្នកខ្លះចិត្តស្និទ្ធចិត្តដិតមួយគ្រូតែអត់ខំក្រេបជញ្ជក់យកចំណេះដឹងទេនាំគ្រូបៃសើវិញទៅដល់អញ្ចឹងហើយនិយាយមួយគ្រូអត់រំខំនិយាយធัวសាក់សួរធัวឬក៏អីផ្សេងផ្សេងឲ្យកើតជាប្រយោជន៍បែរទៅនិយាយពីរឿងផ្សំនោះ
ចឹងទៅណាអានឹងអត់បានជាប្រយោជន៍ដល់ខ្លួនឯងណាអូកូនសិស្សខ្លះគាត់ខ្លាំងណាស់ញោមខាងផ្លោផ្សេងហ្នឹងទាញគាត់ងាយមកទេគាត់ទាញយើងវិញណាអាយើងទាញមកមែនទេគាត់នៅងាយមកទេណាគាត់ខ្លាំងខាងផ្លោលោកនោះទាញយើងតែចូលផ្លោលោកណាហើយយើងទាញមកធ្លាប់វិញគាត់យ៉ាងងាយមកទេណាបាទអញ្ចឹងយើងមកមើលណាហើយពាក់ព័ន្ធនឹងអច្ឆត្តិកៈរូបនិងពាហេរៈរូបមកគោហ្នឹងណានេះមកគោហ្នឹងគេហៅថាគោទី1ណាសម្ដែងពាក់ព័ន្ធនឹងរឿងហ្នឹងបល័យថាកថាំងណាកថាំងជាពាក់ព័ន្ធនឹងសំណួរមកបសាតៈសង្ខារតੰបញ្ចវិធម្មបេអច្ឆត្តិកੰរូបੰនាមៈអច្ឆត្តិកៈរូបੰនាមៈអិតរੰពាហេរៈពាហេរៈរូបੰណាថាម៉េចតើអច្ឆត្តអច្ឆត្តណាអនឹងចនឹងស្មើនឹងអានឹងអច្ឆឆនឹងតនឹងឆត្តតេកៈរូបណាតើអច្ឆត្តិកៈរូបនិងពាហេរៈរូបដូចម្តេចទៅណាសំបីណារូបសំបី5យ៉ាងណា5យ៉ាងនេះមកពីបញ្ចវិធម្មបេនេះណាសំបី5យ៉ាងពលគឺបក្សាតិរូបឈ្មោះថាអច្ឆត្តិករូបរូបក្រៅនេះឈ្មោះថាពាហេរៈរូបឃើញទេក៏អញ្ចឹងណាហើយបើចង់មើលបល័យមួយមួយប្រែថាម៉េចមើលខាងក្រោមណាបច្ឆារីសំណូអិតិថាអច្ឆត្តិកៈពាហេរៈរូបាំងរីអច្ឆត្តិកៈរូបនិងពាហេរៈរូបកថាំងដូចម្តេចទៅដល់ពេលឆ្លើយវិញថាវិសជ្ជនារីចម្លើយភាសាតៈសង្ខារតੰបយលៈពាហេរៈរូបាំងអិតិថាដូច្នេះរូបាំងរីរូបបញ្ចវិធម្មបេសំបី5ប្រការភាសាតៈសង្ខារតੰពលគឺភាសាតិរូបអញ្ចឹងណាបងអច្ឆត្តិកៈរូបាំងនាមៈឈ្មោះថាអច្ឆត្តិកៈរូបរូបាំងរីរូបអិតរង្គក្រៅនេះពាហេរៈរូបាំងឈ្មោះថានាមៈឈ្មោះថាពាហេរៈរូបព្រោះហ្នឹងអញ្ចឹងក្នុងទីនេះគឺគាត់និយាយគេប្រាប់ថារូបពីរហ្នឹងតើយ៉ាងម៉េចទៅអញ្ចឹងលោកប្រាប់ថាបក្សាតរូបឈ្មោះថាអច្ឆត្តិកៈរូបក្រៅពីបក្សាតរូបហ្នឹងហៅថាពាហេរៈរូបក៏ចុះតើហ្នឹងអញ្ចឹងណាហ្នឹងហើយចុះអច្ឆត្តៈនិងពាហេរៈនោះលោកអធិប្បាយបន្តិចណាបអច្ឆត្តៈអច្ឆត្តិកៈនិងពាហេរៈអានេះពាហិយៈអញ្ចឹងមានពីរណាពាហិយៈក៏មានប្រើពាហេរៈក៏មានប្រើណាមានប្រើទាំងពីរយ៉ាងពាហិរੰងនៅក្នុងបិដកច្បាប់ឆាត់អញ្ចឹងលោកប្រើពាហិរੰងពាហេរៈរូបណាបពាហិយៈរូបឬពាហេរៈរូបណារូបដែលប្រព្រឹត្តទៅខាងក្នុងឈ្មោះថាអច្ឆត្តិកៈរូបអញ្ចឹងរូបខាងក្នុងបនេះនៅក្នុងសភៅណាបនៅក្នុងសភៅមេរៀនណាតិចទៀតយើងរៀនទាំងអស់ហ្នឹងអត់មានអាត្មាយកមកបន្តិចបន្តិចអញ្ចឹងទៅហើយគង់ទៅបានរៀនច្រំដែលម្ដងទៀតហ្នឹងណាអត់អាចកិច្ចបានទេណាបរូបដែលប្រព្រឹត្តទៅខាងក្នុងឈ្មោះថាខាងក្រៅឈ្មោះថាពាហិយៈរូបអញ្ចឹងអច្ឆត្តិកៈរូបគឺរូបខាងក្នុងពាហិយៈរូបឬពាហេរៈរូបហ្នឹងគឺរូបខាងក្រៅខាងក្នុងខាងក្រៅមិនខាងក្នុងនៅក្នុងខ្លួនយើងខាងក្រៅនៅនេះអត់ទេមិនមែនអញ្ចឹងទេណាបលោកអធិប្បាយតទៅទៀតនេះណាពាក្យថាខាងក្នុងនិងខាងក្រៅ
កុំកុំយល់ថាខាងក្នុងនៃរាងកាយរាងកាយរបស់យើងហ្នឹងណានឹងខាងក្រៅនៃរាងកាយអញ្ចឹងខាងក្នុងក្រៅមិនមែនខាងក្នុងខាងក្រៅរាងកាយអញ្ចឹងឯងកុំយល់ច្រឡំអញ្ចឹងខ្ចោះកាន់យកយ៉ាងម៉េចទោះជាកើតក្នុងរាងកាយក៏ដោយអញ្ចឹងណារូបដែលមានឧបការៈច្រើនបំផុតក្នុងរាងកាយលោកហៅថាអច្ឆត្តិកៈរូបព្រោះខាងក្នុងហ្នឹងគឺសំដៅយករូបដែលមានឧបការៈច្រើនអាហ្នឹងឯងអញ្ចឹងចាត់ក្រុមរូបហ្នឹងថាជាអច្ឆត្តិករូបតោះដល់ពេលក្រៅពីនោះហៅថាអីវិញពិហិយៈពិហិយៈរូបឬពិហិរៈរូបណាព្រោះឧបមាដូចជាការហៅទៅលើបុគ្គលដែលនៅក្នុងផ្ទះជាបុគ្គលដែលមានប្រយោជន៍ធំជាងគេបង្អស់ក្នុងកិច្ចការងារផ្ទះអញ្ចឹងអ្នកនៅក្នុងផ្ទះហ្នឹងមានប្រយោជន៍បងអញ្ចឹងរូបហ្នឹងដូចគ្នាបងអញ្ចឹងរូបខាងក្នុងហ្នឹងហាក់បីដូចជាមនុស្សបុគ្គលដែលនៅខាងក្នុងផ្ទះហ្នឹងបងហើយនេះជាការឧបមាណាមានឧបមាច្រើនមានឧបការៈច្រើនឬពុំច្រើនកាលបើមិនមានបសាទរូបមិញគេថាបសាទរូប5ហ្នឹងជាអីគេអច្ឆត្តិករូបណាឥឡូវគេពងនិយាយនេះបសាទរូបមានចក្ខុជាដើមណាកិច្ចការងារទាំងឡាយដែលពាក់ព័ន្ធនឹងរាងកាយมันអាចសម្រេចកិច្ចរបស់ខ្លួនបានឡើយដូច្នេះទើបលោកហៅបសាទរូប5នោះថាជាអច្ឆត្តិអច្ឆត្តិករូបព្រោះមានឧបការៈច្រើនដល់រាងកាយចំណែករូប23ផ្សេងផ្សេងទៀតมันមានឧបការៈច្រើនស្មើនឹងអច្ឆត្តិករូបនោះទេទើបលោកហៅថាពិហិយរូបបងណាការពិតមានអធិប្បាយខាងក្រោមច្រើនទៀតណាអាហ្នឹងយើងយកគោលគោលអញ្ចឹងតើបងឥឡូវយើងបានរូបក្រុមទី1ហើយណាក្រុមទី1ហ្នឹងគឺអីគេរូបអីគេគូទី1រូបអីគេអច្ឆត្តិករូបអញ្ចឹងយើងខណ្ឌយកអត្ថន័យដល់សង្ខេបទៅថាអច្ឆត្តិករូបរូបដែលប្រព្រឹត្តទៅខាងក្នុងប៉ុណ្ណឹងណាមាន5រូបណារូបមាន5គឺបសាទរូប5អញ្ចឹងហ៎ពាហិរៈរូបឬពាហិយៈរូបណាហិយៈក៏បាននិយោក៏បានរោក៏បានណារូបដែលប្រព្រឹត្តទៅខាងក្រៅមាន20បីគឺរូបដែលនៅសល់23អញ្ចឹងរូបហ្នឹងចែកជាគូជាគូហ្នឹងទាំងអស់រូប28តើកាលណាអានេះយកអស់ទៅមួយផ្នែកហើយសល់ប្រហែលទៀតគឺមួយទៀតអញ្ចឹងហ៎អញ្ចឹងទាំងអស់28អច្ឆត្តិករូប5នៅសល់ប្រហែល23អញ្ចឹងញោមមើលណាអញ្ចឹងអច្ឆត្តិករូបនេះបានដល់បសាទរូប5មើលតាមពណ៌ណាអ្នកពណ៌នេះអញ្ចឹងបានដល់ចក្ខុប្រសាទសោតប្រសាទឃានៈប្រសាទជីវហាប្រសាទកាយៈប្រសាទអាហ្នឹងហៅថាអច្ឆត្តិករូបឥតរង្គរូបំរូបក្រៅពីនោះហៅថាពាហិយៈរូបឬពាហិរៈរូបបានដល់រូបដែលនៅសល់23ទៀតមើលតាមពណ៌ហ្នឹងទៅឃើញពណ៌23ហ្នឹងតពុទ្ធិហោថារូបដែល23ទៀតនឹងរូបអីគេបើចង់រាប់អីគេរាប់ទៅឃើញហ៎ទីហោគេចង់ដឹងអញ្ចឹងយើងរាប់ថាម៉េចមហាពុទ្ធរូប4អានេះវារាប់កុំឲ្យជាន់គ្នារាប់យកកោចរៈរូប4អញ្ចឹងហ៎កុំឲ្យជាន់គ្នាមួយលើ
បងតាខាតាកាណាជន់គ្នាវាលើស28យល់ណាហ្នឹងហើយអញ្ចឹងឡើយនេះអាត្មាអត់ដាក់ពណ៌ទេណាអត់ដាក់ពណ៌បៃតងទេដោយសារយើងត្រូវការរូបដែលនៅសល់ប្រហែលយល់23តាកាណារាប់មហាពុទ្ធរូប4យកអានេះថែម3ទៀតវាមិនលើសលើស28ណាផាលីរកហ្វេមកៅអីចឹងវាអត់ពេលហ្នឹងអត់មាននេះទេញោមណាអត់មានគេហៅបើពាក់ព័ន្ធនឹងរូបវាអត់មានវិការរូប3ណាវិការរូប3ហ្នឹងអីគេលក្ខុតាមុទូតាកម្មញ្ញតាប្រែថាម៉េចលក្ខុតាបានដល់ភាពស្រាលរបស់នុផានរូបអីទៀតភាពតន់មុខទុតាភាពតន់របស់និព្វានរូបកម្មញ្ញតាភាពគួរដល់ការងារនៅពេលហ្នឹងមិនស្រាលទេញោមធ្ងន់ណាស់តិចគ្រប់គ្រូមើលភ្នែកដល់ក្ហមធ្ងន់ក្បាលអីហ្នឹងអាអស់ហ្នឹងវាការរូបហ្នឹងវាអត់ធ្វើការណាអលិហុតាមុខទុតាកម្មញ្ញតាជាដើមហ្នឹងក៏អត់ទេណាហើយចាស់ចាស់ក៏ចឹងដែរញោមរូបអត់សមធ្វើការជាមួយទេចឹងហ៎បានប្រើអេរិយាបត់យើងឲ្យស្ទាត់ជំនាញតើអញ្ចឹងវាអត់ទេមនុស្សចាស់ឃើញដើរក៏បោះចំភៀនមិននឹងណោអីចឹងណាធ្ងន់ខ្លួនវាអត់ទៅតាមបំណងដែលខ្លួនចង់ប្រព្រឹត្តតើអញ្ចឹងណាបើរូបហ្នឹងវាអត់ធ្វើការអញ្ចឹងញោមរៀនធម៌ហើយហ្នឹងណាព្យាយាមណារៀនចិត្តចាប់ហើយអញ្ចឹងយើងព្យាយាមមើលចិត្តរបស់យើងណាតើពេលហ្នឹងចិត្តរបស់យើងជាកុសលឬជាអកុសលណាជួនកាលពាក់ព័ន្ធនឹងសភាវៈដែលលេចធ្លោច្បាស់ហ្នឹងគឺតួចេតសឹកអញ្ចឹងយើងដឹងថាចេតសឹកតើកើតក្នុងចិត្តជាកុសលឬជាអកុសលណាចិត្តពិនិត្យមើលទៅហើយសភាវៈធម៌ពេលដែលកើតឡើងហ្នឹងវាអាស្រ័យទៅគ្នាឯងតាមហេតុតាមបច្ច័យអញ្ចឹងណាវាអត់ទៅតាមបំណងរបស់បុគ្គលណាមួយចង់ឲ្យមិនអញ្ចឹងនោះទេណាបងអញ្ចឹងពិចារណាមើលទៅបើកាលណាអកុសលវាកើតឡើងលះបានក៏ព្យាយាមព្រោះណាព្យាយាមលះវាទៅអត់ល្អទេអត់ចម្រើនទេអញ្ចឹងហ៎តែងំលះបានហ៎ញោមជុំកាលជ្រុលមាត់ចឹងងំបញ្ចប់ប្រឡាស់ម៉ោងអីនោះអញ្ចឹងហ៎ទៅរូងំដឹងខ្លួនអោះចិត្តកន្លះម៉ោងបាត់ហើយតើមានសតិកើតឡើងកំណត់ដឹងអូពេលនេះអកុសលកើតឡើងហើយហើយវាទៅលឿនទៅយូរអញ្ចឹងហ៎តម្រាមសតិកំណត់ដឹងបានម្ដងហ្នឹងណាយើងយូរម្ដងខាតទេបើសិនយើងរស់ស៊ីខាតទេអកុសលកើតច្រើនជាងកុសលទេច្រើនណាស់អកុសលកើតថ្ងៃខ្ញុំកុសលកើតតិចតែបើយើងមករៀនអញ្ចឹងផ្ដោតណាផ្ដោតលើមេរៀនពិចារណាអញ្ចឹងទៅឱកាសនឹងចម្រើនកុសលកើតឡើងបានច្រើនជាងណាបងហើយបើថានៅផ្ទះវិញមិនបាច់ទេញោមអើយអញ្ញោអញ្ញាមួយតកូនចៅមួយតាហូបការហូបចុកមួយការធ្វើដំណើរអីផ្សេងៗហ្នឹងអត់ធនារួចទេអញ្ចឹងខ្ញុំតណ្ហាបួលយើងរហូតហ្នឹងអញ្ចឹងហ៎តែអ្នកខ្លះតណ្ហាបួលមករៀនធម៌ក៏មានដែរជឿហ៎តណ្ហាវាបួលមកជាប់មួយមិត្តភក្តិអញ្ចឹងហ៎អញ្ចឹងណាចង់ទៅដើម្បីអីគេនៅផ្ទះអបសុកអញ្ចឹងហ៎នៅផ្ទះអបសុកអញ្ចឹងវាទៅរកគ្នាណាតែបើសិនបញ្ញាកើតឡើងឬក៏សទ្ធាកើតឡើងសតិកើតឡើងវារលឹកពីរឿងធម៌វាមានសទ្ធាវាមករកអីមករកធម៌វិញណាហ្នឹងហើយ
ទោះបីជានៅផ្ទះមានញាតិអីឬក៏បងប្អូនអីចឹងណាមកលេងអីហ្នឹងអត់ទេណាទៅរៀនធម៌មកចូលផ្ទះខ្លួនឯងសោនៅឡើយនេះចឹងហ្នឹងហើយតែបើអកុសលកើតឡើងអូយមកសบายឈប់រៀនមួយថ្ងៃចឹងញោមលោកម្ចាស់គ្រូថ្ងៃហ្នឹងសុំច្បាប់មួយថ្ងៃចុចចុចមូលហេតុចុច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 តោះណាញោមនឹងរូបចេះមើលណាតាមរូបភាពចឹងណាចឹងពណ៌បៃតងហ្នឹងគេហៅថាពៀពៀហិរៈរូបឬពៀហិយៈរូបបានដូចគ្នាណាព្រោះមានប្រើទាំងពីរអានេះយកក៏បានរកក៏បានដែរព្រោះចឹងយើងថាប្រសាទរូប5កោចរៈរូប4ភាវរូប2ហតយៈរូប1ជីវតរូប1អាហារៈរូប1បរិឆេទរូប1វិញ្ញតិរូប2វិការៈរូប3លក្ខណៈរូប4អាហ្នឹងហៅថាពៀហិរៈរូបឬអីឬពៀហិយៈរូបរូបខាងក្រៅខាងក្រៅមិនក្រៅខ្លួនយើងក្រៅផ្ទះក្រៅអីទេនៅក្នុងខ្លួននឹងក៏ដោយតែវាមានឧបការៈតិចជាងអច្ឆតិការូបអញ្ចឹងក្នុងចំណោមរូបទាំងអស់ហ្នឹងរូបខាងក្នុងរូបខាងក្រៅរូបដែលមានប្រយោជន៍ក៏ដែលមានប្រយោជន៍ច្រើនហ្នឹងគឺចក្ខុសោតៈឃានៈជីវហាកាយៈហ្នឹងណាព្រោះហ្នឹងគឺមានប្រយោជន៍ច្រើនអញ្ចឹងផ្នែកយើងមើលឃើញបានហ្នឹងដោយសារអាស្រ័យអីគេខ្ញុំចក្ខុតិចលឺសូបានហ្នឹងសោតៈប្រសាទជាដើមណាព្រោះដឹងក្តៅដឹងតិចដឹងអីហ្នឹងអីគេហ្នឹងអាស្រ័យកាយៈប្រសាទកើតឡើងណាបងសៃអូនគេរៀនចប់រូបហើយបងឯងមកក្រោយគេតខំប្រឹងតាមគេហើយខំវាគេអីណាប្រយ័ត្នមកក្រោយគេវាគេខុសច្បាប់ចរាចរណ៍រត់ហ្នឹងបើកតាមក្រោយគេទៅគេតែងចាំរូបអស់អ្នកខ្លះបងលុះហើយអស់ណារំ28បល័យពាក្យប្រែណាដែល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 ចាំបានណាបងណាចឹងការពើទៅគាត់ឃើញឈ្មោះចឹងយើងតែងបានឃើញដល់មែនតែនទៅញោមថាពេលតែងភាសាបល័យដូចស្រួលចាំដល់ពេលតែងភាសាខ្លួនឯងភាសាខ្មែរយើងដូចបាក់ចាំវិញចឹងហ៎ដល់បល័យញោមឃើញចឹងញោមថាបានអត់ឃើញអានោមមកក្នុងវងវងតិចថាបានដល់ខ្មែរវែងហ៎វែងនៅទីហោដូចជាអីកាយវិញ្ញាតិប្រែថាម៉េចបានដល់អាការៈពិសេសដែលអញ្ញងបំណងខាងក្នុងចិត្តដោយកាយមានដៃជាដើមកុំវែងដល់បល័យកាយវិញ្ញត្តិដល់ពេលយើងហៅបល័យមកតាមខ្មែរវិញកាយវិញ្ញត្តិណាហៅខ្មែរវិញ្ញត្តិណាកាយវិញ្ញត្តិដល់បល័យវិញវិញ្ញត្តិណាដូចយើងហៅថាកុសលដល់ពេលបល័យកុសលៈហ្នឹងហើយព្រោះហ្នឹងចាប់មកក្រុមណាបាទហើយនៅខាងលើនេះមានការបែងចែកជា2ណាខាងលើនេះគេហៅថានិព្វានរូបអានេះរូបពិតៗណាអានេះរូបអាស្រ័យនិព្វានរូបបង្កើតឡើងអានេះរូបដែលសម្រាប់មកពីកម្មចិត្តឧទកហានេះកើតឡើងព្រោះអាស្រ័យនិព្វានរូបហ្នឹងណារូបដែលមិនសម្រាប់ដោយគេកម្មចិត្តឧទកហាចេះរកណាបានគូទី1ហ្នឹងណាបាទឥឡូវចូលមកមើលគូទីទី2ណាគូទី2នៅខាងក្រោមនេះណាតពួរដូចគ្នាដែរលីអីគូទី2នេះគេហៅថាវត្ថុរូបសល់ពីវត្ថុរូបបដិសេធតោអវត្ថុរូបអវត្ថុរូបណា
អញ្ចឹងតារាងហ្នឹងយើងចេះមើលបងណាយើងចេះមើលប្រើបានគ្រប់ណាគ្រប់រឿងទាំងអស់ពាក់ព័ន្ធហ្នឹងរូបណាធ្វើឲ្យស្ទាត់សរសេរឲ្យស្ទាត់ណាបាត់ភ្នែកឃើញណាបាត់ភ្នែកកុំឲ្យឃើញតែភាពងងឹតគឺអវិជ្ជាអផលីបើកភ្នែកធំធំតិចបងអញ្ចឹងវត្ថុរូបរូបដែលជាទីអាស្រ័យណាមាន6គឺបក្សាតរូប5ហត្ថយៈរូប1 5 + 1 6ហ្នឹងគេហៅថាវត្ថុរូបរូបដែលជាទីអាស្រ័យអាស្រ័យរបស់អីគេជាទីអាស្រ័យរបស់ចិត្តជាទីអាស្រ័យឲ្យចិត្តកើតឡើងអញ្ចឹងបើកាលណាចិត្តអត់អាស្រ័យវត្ថុហ្នឹងទេកើតឡើងអត់អត់បានទេអញ្ចឹងភ្នែកយើងអាចមើលឃើញរូបអញ្ចឹងគឺត្រូវតែអាស្រ័យអីគេចក្ខុប្រសាទចក្ខុប្រសាទទៅរូបມັນនៅក្នុងប្រសាទទៅរូប5ហ្នឹងនេះចក្ខុប្រសាទឃើញទេអញ្ចឹងរូបារម្មណ៍ហ្នឹងមកប៉ះខ្ទប់ជាមួយនឹងចក្ខុប្រសាទហ្នឹងទៅអូហើយចក្ខុវិញ្ញាណហ្នឹងក៏អាស្រ័យវត្ថុគឺចក្ខុវត្ថុឃើញនៅរូបារម្មណ៍អូហើយវិថីចិត្តដែលរត់ទៅតាមចក្ខុទ្វារិកវិថីហ្នឹងក៏កើតឡើងតាមលំដាប់លំដោយដោយការឃើញរូបារម្មណ៍ណាមានរូបារម្មណ៍ជាអារម្មណៗបើយើងធ្វើតាមកិច្ចហ្នឹងគេហៅថាកិច្ចផ្សេងផ្សេងទេណាមានទស្សនៈកិច្ចហើយបន្ទាប់ពីការឃើញហ្នឹងហើយមានសម្បទានៈកិច្ចសន្តិរណៈកិច្ចវោធបនៈកិច្ចជៈវនៈកិច្ចឬក៏ជៈវ័នហ្នឹងណាហើយនឹងមានតតិរមណៈកិច្ចអញ្ចឹងកិច្ចទាំងអស់ហ្នឹងយើងអត់ទាន់បានរៀនទេណានៅបរិឆេទទី3នោះបាទអញ្ចឹងយើងឃើញណារូបដែលជាវត្ថុណាមានប្រមាណ6គឺប្រសាទរូប5មើលពណ៌បៃតងអីពណ៌កាឈូកណាហើយនឹងហត្ថយៈរូប1បលីថាបក្សាតៈហត្ថយៈសង្ខារកំចឹងហ៎នេះទីទៀតយើងចាំទៅមើលបលីណាអញ្ចឹងលោកហៅបក្សាតៈហត្ថយៈសង្ខារកំចឹងហ៎គឺរូបទាំង6ហ្នឹងណាបងឆាប់ពិធម្មពេវត្ថុរូបังនាមៈឈ្មោះថាវត្ថុរូបរូបទាំង6ហ្នឹងគឺឈ្មោះថាវត្ថុរូបអញ្ចឹងឃើញ6ហ្នឹងគឺជាវត្ថុរូបក្រៅពី6ហ្នឹងនៅសល់ប៉ុន្មានទៀតរូប28ដល់6 22អញ្ចឹងហៅថាអវត្ថុរូបអវត្ថុរូបរូបអស់ហ្នឹងមិនមែនជាទីអាស្រ័យរបស់ចិត្តទេរបស់ចិត្តសង្កេតតែអាស្រ័យក្នុងទីនេះអាស្រ័យពាក់ព័ន្ធជាមួយនឹងវត្ថុណាព្រោះអីពាក់ព័ន្ធនឹងការអាស្រ័យហ្នឹងវាមាន2យ៉ាងទី1អាស្រ័យដោយភាពជាវត្ថុទី2អាស្រ័យដោយភាពជាអារម្មណ៍បើសិនអារម្មណ៍វិញរូបផ្សេងផ្សេងក៏ជាអារម្មណ៍របស់ចិត្តចិត្តសង្កេតបានដែរណាព្រោះអញ្ចឹងចេះរាប់ណាអញ្ចឹងរូបដែលនៅសល់ប៉ុន្មាននៅសល់22ទៀតហៅថាអវត្ថុរូបបើយើងចង់រាប់គឺមហាភូតរូប4កោចរៈរូប4អភិវរូប2ជីវិតរូប1អាហារៈរូប1បរិឆេទរូប1វិញ្ញត្តិរូប2វិការៈរូប3លក្ខណៈរូប4កុំខ្ជិលនិយាយដែរដែរទៅស្ទាត់មាត់ណាបងហើយចាប់ពេលខ្ញុំខ្ជិលនិយាយមើលនេះហើយអេអាមាត់ព្រមថាទៅផងឲ្យស្ទាត់ហ្នឹងណាអល់ជាអល់ចឹងអាមាត់ថាផងទៅណាបានទាំងកាយកម្មផងវចីកម្មផងហើយចិត្តយើងយកទៅគិតទៅបានផ្លោ
មេណូមួយទៀតតើណាញោមណាតណាហើយយើងមកមើលបន្តិចមកណានៅក្នុងសិភៅពពណ៌នឹងវត្ថុរូបនឹងអវត្តអវត្ថុរូបណាព្រោះនៅខាងក្រោមកុលកុលព្រោះណានេះយកឲ្យញោមបង្ហាញញោមជាកុលកុលណាវត្ថុរូបនឹងអវត្ថុរូបនេះដូចថាមិញចឹងថាបក្សាតហតយៈសង្ខាតាំងឆប្បិធម្មពេវត្ថុរូបੰនាមៈអិតរੰអវត្ថុរូបੰឃើញទេចឹងណារូបទាំង6ហ្នឹងហៅថារូបទាំង6គឺបក្សាតរូប5ហតយៈរូប1ហ្នឹងឈ្មោះថាវត្ថុរូបរូបក្រៅពីហ្នឹងហៅថាអវត្ថុរូបដោយបើបង្ហាញតាមរូបភាពមិញចឹងណាព្រោះតួនេះមើលតាមនេះណាព្រោះណាអានឹងភាសាបាលីណាអានេះប្រែធម្មតាមកប្រែថាមានគ្នា20បាលីណាដល់ពេល20ទៀតហ្នឹងប្រែជាសម្រាយបែបធម្មតា20តដែរហ្នឹងប្រែលោតប្រយោគណាលោតម្ដងលើកយកសັບម្ដងមួយប្រែថាម៉េចម្ដងមួយប្រែថាម៉េចណាក៏អានេះប្រែអត់ដោយសេចក្ដីធម្មតាអញ្ចឹងរូបមានប្រមាណមានប្រការ6ឆាប់ពីតាំងពេលនេះណាពលគឺបក្សាតរូបនេះណានឹងហតយៈរូបអញ្ចឹងឯងឈ្មោះថានាមៈគឺឈ្មោះថាឈ្មោះវត្ថុរូបังវត្ថុរូបឬឈ្មោះថាវត្ថុរូបអិតរังប្រដាក់ក្រៅនេះអីគេក្រៅនេះរូបណារូបក្រៅនេះឈ្មោះថាអវត្ថុរូបังនាមៈឈ្មោះថាអវត្ថុរូបហើយអធិប្បាយដោយសង្ខេបតិចតិចព្រោះពាក់ព័ន្ធនឹងវត្ថុនិងអវត្ថុណារូបដែលជាទីអាស្រ័យឈ្មោះថាវត្ថុណារូបដែលផ្សេងពីវត្ថុរូបឈ្មោះថាអវត្ថុរូបអញ្ចឹងផ្សេងពីវត្ថុរូបយកវត្ថុរូបចេញប៉ុន្មាន6ហ្នឹងមានអីគេបសាទរូបនិងហតយៈរូបបើយើងរាប់6ហ្នឹងគឺចក្ខុបសាទសោតៈបសាទឃានៈបសាទជីវហាបសាទកាយៈបសាទហតិហតិយៈមិនហតិយៈបសាទទេហតិយៈឬហតិយៈរូបហតិយៈវត្ថុឬហៅថាចក្ខុបសាទរូបសោតៈបសាទរូបឃានៈបសាទរូបជីវហាបសាទរូបកាយៈបសាទរូបនិងហតិយៈវត្ថុរូបហតិយៈវត្ថុរូបក៏អាហ្នឹងគេហៅថាវត្ថុក្រៅពីហ្នឹងអវត្តអវត្ថុណាស់នេះរូបផ្សេងពីណាផ្សេងពី6មិញហ្នឹងឈ្មោះថាអវត្ថុរូបពាក្យថាទីអាស្រ័យក្នុងទីនេះមិនមែនមានន័យថាត្រូវនៅជាប់ស្អិតជាមួយនឹងគ្នានោះទេអាស្រ័យមិនដល់ជាប់ស្អិតទៅទឹកហ្នឹងមិនមែនចឹងទេណាមិននៅជាមួយគ្នាហ្នឹងបន្តអាស្រ័យទេអញ្ចឹងបានន័យថាអានៅជាមួយគ្នានឹងអាស្រ័យអត់ទេអាស្រ័យដែរតែអាស្រ័យមិនមែនអាស្រ័យបែបអ្វីដែលយើងកំពុងពោលនៅពេលនេះទេណាអាស្រ័យនៅជាមួយគ្នានឹងគឺចិត្តចេតសិកជាប់គ្នាបានន័យថាហាក់បីដូចជាជាប់គ្នាព្រោះកើតឡើងមកញែកចេញពីគ្នាអត់បានទេព្រោះនឹងកើតម្ដងគឺមានអញ្ចឹងអញ្ចឹងអាហ្នឹងក៏ជាទីអាស្រ័យគ្នាទៅវិញទៅមកដែរគេហៅថាសហជាតអាស្រ័យដោយភាពកើតព្រមគ្នាអាហ្នឹងក៏អាស្រ័យដែរណាអាស្រ័យក្នុងទីនេះទីអាស្រ័យទៅនេះគឺសំដៅយកវត្ថុរូបក្រៅពីហ្នឹងមិនមែនជាទីអាស្រ័យទេព្រោះអញ្ចឹងមានសេចក្តីប្រៀបធៀបទៅនឹងសិស្សអាស្រ័យគ្រូវាត្រូវជាប់គ្នានៅមួយគ្នាជាប់អីញោមនៅនោះអាត្មានៅនេះហ្នឹងហ៎
ចឹងបានលោកពងពោថាវាមិនមែនដល់អាស្រ័យគ្នាដល់នៅជាប់ស្អិតនឹងគ្នាចឹងទេចឹងហ៎សិស្សអាស្រ័យគ្រូចឹងហ៎ដល់គ្រូអាស្រ័យសិស្សអត់ទេគ្រូអាគ្រូអាស្រ័យសិស្សដែរអត់ទេបើអត់សិស្សគេអត់ហៅគ្រូទេតិចទៀតរៀនតែមុខថាមិននិយាយទៅស្រួលយល់ណាណារបស់ខ្លះគ្រាន់តែជាអាស្រ័យគេប៉ុណ្ណោះរបស់ខ្លះទៀតអាស្រ័យគេផងឲ្យគេអាស្រ័យផងចឹងណាកូនអាស្រ័យមាតាបិតាជាដើមហើយអាស្រ័យគ្នាបានន័យថាវាពឹងគ្នានៅបានប្រុសរបស់ហ្នឹងបាននៅបានចឹងណាបានកើតឡើងបានបានប្រព្រឹត្តទៅបានយ៉ាងណាមិញក៏ដូចគ្នាដែរប្រសិនបើมันមានវត្ថុរូបទាំងឡាយទេចិត្តចេតសិកទាំងឡាយដែលពាក់ព័ន្ធក៏มันអាចប្រព្រឹត្តទៅបានដែរទាល់តែមានវត្ថុរូបនោះទើបចិត្តនិងចេតសិកទាំងឡាយប្រព្រឹត្តទៅបានក្នុងក្របខ័ណ្ឌនៃបញ្ចវការភូមិដូច្នេះទើបលោកហៅនៅរូបទាំងឡាយនោះថាវត្ថុរូបអញ្ចឹងហ៎អញ្ចឹងបានន័យថាបើកាលណានៅក្នុងបញ្ចវការភូមិចិត្តកើតឡើងត្រូវតែអាស្រ័យវត្ថុដែលពាក់ព័ន្ធបើកាលណាចក្ខុវិញ្ញាណចិត្ត2ត្រូវតែអាស្រ័យចក្ខុប្រសាទរូបកើតវត្ថុអញ្ចឹងហ៎អញ្ចឹងហ៎បងអញ្ចឹងចក្ខុវិញ្ញាណចិត្ត2ដួងនេះកើតឡើងវត្ថុដែលជាទីអាស្រ័យរបស់ចិត្តហ្នឹងគឺចក្ខុវត្ថុសោតវិញ្ញាណចិត្ត2នេះកើតឡើងអ្វីដែលពាក់ព័ន្ធឃើញគេថាដែលពាក់ព័ន្ធហ្នឹងគឺពាក់ព័ន្ធជាមួយនឹងអាស្រ័យសោតប្រសាទឬសោតវត្ថុណាចក្ខុវត្ថុក៏គឺចក្ខុប្រសាទណាសោតវត្ថុគឺសោតប្រសាទនេះឃើញទេឃាណវិញ្ញាណចិត្ត2ហ្នឹងកើតឡើងអាស្រ័យឃាណវត្ថុអូអានេះជានាមធម៌គឺចិត្តព្រមទាំងចេតសិកនៃការរួមជាមួយនឹងការឡើងមកអាស្រ័យឃាណៈប្រសាទរូបអានេះពាក់ព័ន្ធនឹងរូបហ៎រូបអញ្ចឹងអាស្រ័យបែបជាទៀតទីអាស្រ័យបែបវត្ថុអញ្ចឹងគេហៅថាឃាណៈវត្ថុណាកន្លែងខ្លះទៀតដោយភាពជាអាយតនៈគេហៅថាឃានាយតនៈកន្លែងខ្លះទៀតដោយភាពជាឥន្ទ្រីគេហៅឃានិន្ទ្រីណាហៅបានច្រើនម៉ូដណាព្រោះដល់ពេលជីវហាវិញ្ញាណចិត្ត2ហ្នឹងអាស្រ័យជីវហាប្រសាទឬជីវហាវត្ថុកាយវិញ្ញាណចិត្ត2ណានេះអាស្រ័យកាយវិជ្ជាកាយប្រសាទឬកាយវត្ថុចិត្តទាំងអស់ក្រៅពី10ដួងហ្នឹងណាក្រៅពី10ដួងហ្នឹងក្រៅពីអរូបាវចរៈវិបាកចិត្តនេះណាវិបាកនេះក្រៅពី4ដួងនេះហើយនឹង10ដួងខាងលើហ្នឹងណាកើតនៅក្នុងបញ្ចវការភូមិនេះណាអាស្រ័យហត្តយវត្ថុ 100% ទៅតែអាស្រ័យហត្តយវត្ថុបានកើតឡើងបានតែបើចិត្តអស់ហ្នឹងកើតនៅក្នុងអរូបភូមិវិញចតុវោការភូមិវិញมันចាំបាច់អាស្រ័យវត្ថុក៏កើតឡើងបានដែរយើងអត់ដឹងស្អីស្អីអញ្ចឹងឯងញោមបញ្ចដឹងតែបញ្ចខណ្ឌញោមមានខណ្ឌណាគេហៅថាបញ្ចខណ្ឌណាអានេះបញ្ចវោការភូមិភូមិដែលមានខណ្ឌ5ហ្នឹងឯងពួកយើងហ្នឹងឯងបញ្ចវោការសត្វសត្វដែលនៅក្នុងបញ្ចវការៈភូមិសត្វដែលមានខណ្ឌ5ឬសូសត្វហ្នឹងកុំច្រឡំឡើយសត្វគោសត្វកបីអញ្ចឹងណា
មនុស្សសត្វតាំងមនុស្សក៏គេហៅសត្វដែរអញ្ចឹងខ្ញុំនឹងឲ្យអ្នកជាប់ជំពាក់ព្រោះនៅក្នុងវត្តដាក់ឬក៏ជាប់ជំពាក់ហ្នឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលជាឧបាទានហ្នឹងព្រោះចេញអត់រួចទេអញ្ចឹងចាំថាបញ្ចវការភូមិអញ្ចឹងណាប្រែថាភូមិដែលមានខណ្ឌ5ខណ្ឌ5ហ្នឹងភូមិដែលមានចិត្តចេតសិករូបនៅពៀនបាញ់និយាយនៅពៀនមិនមែនជាខណ្ឌទេអញ្ចឹងណានៅពៀនចាត់ជាខណ្ឌទេអត់ទេណាខណ្ឌធវិមុតរួចផុតការចាត់ជាខណ្ឌណាបើអញ្ចឹងបញ្ចវការភូមិហ្នឹងនេះបើយើងនិយាយពីភូមិវិញមាន26ញោមណានេះមានអបាយភូមិ4នេះណាមានរួតប្រែតអសុរកាយដេរឆានមនុស្សសភូមិ1និងទេវតាប្រហែលជាន់6ជាន់ទេវភូមិ6ជាន់គឺចាតមហារាជការតាវតង្សាយាមាតុសេតានិមមានអរតីបរៈនិមិតវៈសវ័តតៃអ្នកណាធ្លាប់តែងធម្មចក្រកបវតនៈសោតនឹងឯភូមិហ្នឹងព្រះអង្គសម្ដែងតាំងពីអាចារ្យតមហារាជិកានាងទេវីនាងសត្វទាំងសត្វធ្វាតោហូទៅដល់បរណមិទ្ធវសវតីណាណាហ្នឹងគឺជាកាមគេហៅថាកាមភូមិ11ណាខណ្ឌ5ទាំងអស់ខណ្ឌ5មានអីគេគឺមានរូបខណ្ឌណារូបខណ្ឌអញ្ចឹងម្នាក់ម្នាក់មានរូបតាមសមគួរទៅណាបងអញ្ចឹងម្នាក់ហ្នឹងមិនអាចមានរូប28ទេអញ្ចឹងឯងបើយកញោមចង់យកប្រុសហងស្រីហងណាមួយគ្នាឯងបានទេអត់ទេអញ្ចឹងត្រូវវាចេញមួយណាច្រឡំលើកដៃខ្ញុំកណាមានរូប28ធ្វើអាត្មាគិតទៀតអូញោមដឹងប្រុសហើយដឹងស្រីអញ្ចឹងហើយញោមមួយទៀតឆ្លើយថាខ្ញុំកណាមានរូប26ដកចេញ2ដឹងហ្នឹងដឹងហើយអញ្ចឹងញោមអញ្ចឹងឯងអត់មានភាពមិនស្រីហើយក៏មិនមែនប្រុសទៀតបងហើយរឿងស្រីមិនប្រុសមិនមិចហ្នឹងមានសេចក្តីលំអិតច្រើនណាញោមណាអាចូនកាលហ្នឹងអ្នកហ្នឹងមានភាពរូបទេតែគេហៅថាកើតមកអញ្ចឹងទៅវាវិធីបដូរអញ្ចឹងណាការពិតទៅស្រីហ្នឹងនៅភាពរូបអដ្ឋិភាវៈដដែលហ្នឹងតែតែងខ្លួនទៅជាបុរសអីអីអញ្ចឹងផ្សេងៗណាតែពេលដែលគាត់កើតមកគឺអដ្ឋិភាវៈកើតជាមួយគាត់អញ្ចឹងទោះបីជានរៈប្រែតអសូរកាយដេរឆានមនុស្សទេវតាទាំង6ជាន់ហ្នឹងមានខណ្ឌ5ទាំងអស់ព្រមព្រោះព្រមតាំងពីបឋមឈានព្រមបឋមឈានភូមិទុតិយឈានភូមិតតិយឈានភូមិ3ហ្នឹងណាព្រោះដេញមកហូតដល់អកនិតភូមិណាព្រោះទាំងអស់ហ្នឹងសិតតែភូមិដែលមានខណ្ឌ5អសញ្ញៈនេះអត់យកទេណាអសញ្ញៈសត្វភូមិហ្នឹងមានតែខណ្ឌ1ទេមានតែរូបខណ្ឌទេអញ្ចឹងពួកយើងទាំងអស់គ្នាគឺមានរូបហ្នឹងគឺហៅថារូបប្រខណ្ឌមានវេទនាជាវេទនាខណ្ឌមានសញ្ញាគឺសញ្ញាខណ្ឌមានចេតសិក50ទៀតក្រៅពីវេទនានិងសញ្ញាហ្នឹងគេហៅថាសង្ខារខណ្ឌណាមួយក៏គេហៅថាសង្ខារខណ្ឌបានដែរបើចាំគ្រប់ដល់50ឯណាហើយមានចិត្តទាំងអស់89ឬ121គេហៅថាវិញ្ញាណខណ្ឌដួងណាមួយក៏គេហៅថាវិញ្ញាណខណ្ឌដែរពេលដែលអកុសលគឺលោភៈមូលចិត្តដួងទី1កំពុងកើតអាហ្នឹងគឺវិញ្ញាណខណ្ឌកំពុងកើតចឹងមិនមែនដល់យកគ្រប់ទាំងអស់បានហៅថាវិញ្ញាណខន្ធនេះណាឲ្យតែចិត្តដួងណាមួយដែលកំពុងកើតប្រកបឡើងហ្នឹងហ្នឹងហើយវិញ្ញាណខន្ធកំពុងកើតហ្នឹងហើយនៅក្នុងហ្នឹងខ្វះចិត្តសឹកបានទេចិត្តណាក៏ដោយឲ្យតែកើតឡើងប្រកបជាមានសัพពៈចិត្តតសាធារណៈចិត្តសឹក7ហ្នឹងឯង
ហើយអ្នកចេតសិក7ដួងហ្នឹងគឺសាធារណៈដល់សัพពចិត្តៈចិត្តទាំងអស់ឲ្យតែចិត្តណាកើតឡើងពេលណាចេតសិក7ហ្នឹងមាននៅនឹងស្រេចដរិចនៅនឹងអញ្ចឹងគ្រាន់តែមានចិត្តកើតឡើងហ្នឹងចិត្តគេហៅថាវិញ្ញាណខន្ធចេតសិកមានប៉ុន្មានខន្ធ3ទៀតហ្នឹងអញ្ចឹង4ខន្ធបាត់ហើយហើយយើងមានរូបទេអញ្ចឹង5ខន្ធគេហៅថាបញ្ចវោការៈបភូមបញ្ចវោការៈភូមបសត្វបញ្ចវោការៈសត្វសត្វដែលមានខន្ធ5សត្វដែលនៅក្នុងបញ្ចវោការៈភូមដូចយ៉ាងលើសូបនឹងនៅបងតន់តិចតិចហ៎នៅដរៀនមែនទែនរៀនទាំងអស់ចឹងខ្ញុំលំអិតមួយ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 ចឹងអធិប្បាយទៅចឹងតែឡៅហ្នឹងអត់បានលំអិតទេព្រោះគ្រាន់ជាគោលគោលឲ្យខ្ញុំដឹងត្រួសត្រាសនឹងគឺពាក់ព័ន្ធវត្ថុណាបងណាមើលខាងក្រោមមានតិចគេថាម៉េចនេះប្រាសាទប្រាសាទបសាទៈហតយៈខង្ខាតាំងបយលៈឥតរាំងអវត្ថុរូបังរូបដែលជាទីអាស្រ័យលោកហៅថាវត្ថុរូបរូបដែលមិនជាទីអាស្រ័យលោកហៅថាអវត្ថុរូបលោកហៅថាវត្ថុរូបព្រោះជាទីអាស្រ័យរបស់ចិត្តចេតសិកប៉ុណ្ណោះអញ្ចឹងចិត្តកើតឡើងត្រូវតែមានចេតសិកកើតរួមជាជាមួយទាំងចិត្តទាំងចេតសិកហ្នឹងគឺអាស្រ័យវត្ថុដូចគ្នាអញ្ចឹងហ៎លក្ខណៈរបស់ចេតសិក4យ៉ាង4ប្រការគឺឯកវត្ថុកៈអញ្ចឹងហ៎មានទេចុងក្រោយគេឯកោបាទៈនិរោធាចៈឯកាលម្បណៈវត្ថុកៈអញ្ចឹងចិត្តមានអីអាស្រ័យវត្ថុណាចេតសិកក៏អាស្រ័យវត្ថុមកធននោះដែរយល់ទេឧទាហរណ៍ថាឥឡូវហ្នឹងយើងកំពុងតែមានចក្ខុវិញ្ញាណចិត្តកើតឡើងឃើញរូបភាពក្តារខៀនជាដើមអញ្ចឹងទៅឬក៏ឥឡូវហ្នឹងសោតវិញ្ញាណរបស់យើងកំពុងកើតឡើងឬសូរសំឡេងអាត្មាអញ្ចឹងទៅអញ្ចឹងសោតវិញ្ញាណកើតឡើងហ៎ឬសូរសំឡេងអញ្ចឹងគួរតែជាកុសលវិបាកឬអកុសលវិបាកកុសលវិបាកੰងឬអកុសលវិបាកੰងកុសលវិបាកੰងចឹងហ៎កុសលវិបាករបស់យើងហ្នឹងកំពុងកើតឡើងឬសូរសំឡេងធម៌ដែលជាហេតុនាំឲ្យញោមកំចាត់នៅអកុសលផ្សេងផ្សេងអីចឹងណាបងតែញោមកំចាត់បានមិនកំចាត់បានមិនដឹងទេណាឬសូរសំឡេងគ្រូអ្នកខ្លះអត់ចូលចិត្តកើតទោសៈក៏មានអ្នកខ្លះសត្វកើតសធាក៏មានចឹងណាកើតយកទៅពិចារណាទៅអាចនឹងកើតដល់បញ្ញាដោយអាស្រ័យសំឡេងហ្នឹងជាហេតុក៏មានចឹងហ៎អ្នកខ្លះគ្រូនិយាយអត់ដឹងអីហ្នឹងណាថាតាមធម៌ហ្នឹងប៉ះខ្លួនឯងទៅអន់ចិត្តកាតោសៈក៏មានអញ្ចឹងហ៎ដោយសារការលើសូរសំឡេងហ្នឹងណាតែទោះយ៉ាងណាក៏ដោយសំឡេងហ្នឹងគឺសំឡេងដែលថាល្អព្រោះអីវាជាហេតុនាំឲ្យកើតកុសលបើញោមអត់បានធ្វើបុណ្យទុកពីមុនមកទេកុសលរបស់ញោមអត់បានហុចផលទេញោមអត់បានលើសូរសំឡេងអស់តែហ្នឹងទេលើសូរសំឡេងជេរបន្តិចគ្នាលើសូរសំឡេងស្អីណានាំឲ្យកើតអកុសលហ៎ផ្សេងផ្សេងអញ្ចឹងទៅហ្នឹងហើយដល់អ្នកខ្លះទៀតគ្រូសំឡេងអត់ប្រុសហ្នឹងកាតោសាអត់ចូលចិត្តក៏មានដែរអ្នកខ្លះទៀតចាំតែស្ដាប់សំឡេងគ្រូហ្មងអត់បានស្ដាប់មួយថ្ងៃអត់អស់ចិត្តហ្មងកើតអីនោះចូលកាលោភៈអញ្ចឹងអញ្ចឹងយើងឃើញយើងមករៀនអញ្ចឹងឃើញអកុសលល្អិនអត់ជាងមុនណាពីមុនយើងអត់ដែលគិតថាអញ្ចឹងអញ្ចឹងជាអកុសលទេយើងអត់បានអត់អាចវិនិច្ឆ័យឬក៏វិភាគវែកញែកឲ្យបានច្បាស់លាស់ថាពេលណាគួរតែជាកុសលពេលណាជាអកុសលអញ្ចឹងណា
អត់សូវបានវែកញែកទេតែឥឡូវយើងមករៀនខុសពីមុនណាបើបានវែកញែកច្រើនជាងមុនហើយស្ដាប់ធម៌ទៅយល់បានច្រើនជាងមុនណាហើយឆ្ងល់ច្រើនជាងមុនទៀតអញ្ចឹងហ៎កន្លែងខ្លះអត់ដែរឮសូរពាក្យហ្នឹងអត់ឆ្ងល់អីទេដល់ពេលមកឥឡូវស្អីគេអាបញ្ចវោការភូមិមិនដែរឮសូរសោះហ៎អញ្ចឹងហ៎ឆ្ងល់ហ៎ហើយឆ្ងល់អញ្ចឹងវិជ័យកេឆាអត់ទេអត់ទេវិជ័យកេឆាឆ្ងល់អីគេសេចក្តីសង្ស័យក្នុងពុទ្ធគុណជាដើមព្រះអង្គដែលគេថាព្រះអង្គមានគុណខ្លាំងនឹងព្រះអង្គជាព្រះអរហន្តអីចឹងណាកាត់អីឆ្ងាយចាក់សឹកសត្រូវពលគឺកិលេសអីផ្សេងៗព្រះអង្គឡើងមានហើយចឹងមិនដឹងមែនអត់ទេនេះគិតតែឆ្ងល់ចឹងចឹងមានមានណាឆ្ងល់ចឹងណាព្រោះអាហ្នឹងបានវិជ័យកិច្ចវិជ័យកិច្ចឆាបើឆ្ងល់ចាក់ប្រឡងនឹងគ្រូចេញលៃណាទេអាហ្នឹងមិនមែនវិជ័យកិច្ចវិជ័យកិច្ចឆាទេណាតោះណាដល់ណាញោមនេះតិចទៀតណាចង់ឲ្យលែងនឹងបានតន្តិចដល់លែងធ្វើនេះណាព្រោះជាទីអាស្រ័យរបស់ចិត្តចេតសិកប៉ុណ្ណោះណាចំណែកឯចំណែកមហាពុទ្ធរូបជាទីអាស្រ័យរបស់ឧបាទាយរូបនោះมันគួរហៅថាវត្ថុរូបឡើយបានន័យថាមហាពុទ្ធរូបក៏ជាទីអាស្រ័យរបស់ឧបាទាយរូបដែរណាបើអ្នកដែលអានបីដកមហាប្រធានពេលព្រឹកព្រឹងជួបបើអ្នកមហាភូតេបដិច្ចឧបាទារូបានំឧបាទាយរូបអាស្រ័យមហាពុទ្ធរូបកើតឡើងមហាពុទ្ធរូបជាទីអាស្រ័យរបស់ឧបាទាយរូបអាហ្នឹងក៏គេហៅថាជាទីអាស្រ័យដែរតែអត់ហៅថាវត្ថុរូបទេយល់ទេគឺសំដៅយកជាទីអាស្រ័យរបស់ចិត្តចេតសិកយល់ណាមិនមែនជាទីអាស្រ័យរបស់រូបដូចគ្នាទេហើយអញ្ចឹងសត្វពាក្យថ្មីហ៎ញោមថ្មីឧបាទាយរូបរូបដែលអាស្រ័យមហាពុទ្ធរូបកើតឡើងបងនឹងគឺឧបាទិយរូបកន្លែងខ្លះប្រើឧបាទិយរូបកន្លែងខ្លះប្រើឧបាទិយរូបណាមានទាំងពីរណាក៏มันគួរហៅថាវត្ថុរូបឡើយព្រោះហេតុដូច្នោះបសាទរូបទាំងឡាយនិងហត្ថយរូបតែប៉ុណ្ណោះជាវត្ថុរូបរូបទាំងឡាយក្រៅនេះជាអវត្ថុរូបក៏យល់តិចតិចបានណាញោមកំយល់ច្រើនពេកហេតុអីបានមកនិយាយអញ្ចឹងរឿងអស់ហ្នឹងញោមយល់ច្បាស់មកពេលទៅរៀនទៅលើលើនោះបានយល់ច្បាស់បើញោមប្រាប់មកថាខ្ញុំមិនណាដាក់ទុកភ្លឺចាស់យល់ហ្មងលើកលែងតែញោមហ្នឹងគឺគេហៅថាមានបុណ្យសន្សំមកល្អហើយការពិចិត្រមុនមុនគ្រាន់តែលើសូយល់ហ្មងណាតែបើអត់ទេចាប់ដើមសំពិចិត្រហ្នឹងឯងអញ្ចឹងឧទាហរណ៍ណាតែដូចមិនមែនចាប់ដើមសំពិចិត្រហ្នឹងទេញោមពួកយើងសំមកច្រើនដែរហើយណាតែវាអត់ទាន់បានច្រើនអីខ្លាំងណាស់ណាទេតែសន្សំមកច្រើនជាតិហើយបើមិនបានសន្សំមកច្រើនជាតិទេញោមមិនមានចិត្តរីករាយក្នុងការស្ដាប់ធម៌ដើម្បីកម្ចាត់បងនៅកិលេសទេអត់អាចមករួចទេញោមកិលេសអត់ឲ្យញោមមកទេអញ្ចឹងបានន័យថាយើងធ្លាប់សន្សំឧបនិស្ស័យពាក់ព័ន្ធនឹងរឿងហ្នឹងមកច្រើនហើយបានចាក់ចេញពីគេហដ្ឋានមកស្ដាប់អត់បានផ្ទះចាក់ចេញពីផ្ទះរបស់ខ្លួនហ្នឹងមកចូលកាន់សាលាហើយអង្គុយឈឺចង្កេះផងអីផងនៅផ្ទះស្រួលសឹងអីអញ្ចឹងណាសម្រានសិននៅលើពូមិនសិនតែជាក់ស្រួលស្រួលហ្នឹងមិនណៅទេសុខចិត្តមកអញ្ចឹងណាកូនប្រាប់ថាម៉ែអូចាស់ហើយមិនបាច់ទៅរៀនទេនៅផ្ទះស្រួលណាចង់បានអីកូនរស់ឲ្យទាំងអស់អត់ទេមិនណៅទេទៅរៀនវិញសុបាយជាងឃើញទេអញ្ចឹងបានន័យថាយើងធ្លាប់សន្សំឧបនិស្ស័យហ្នឹងច្រើនមកហើយបានយើងរីករាយត្រេកអរពេញចិត្តក្នុងការស្ដាប់ធម៌របស់ព្រះអង្គបើអត់ទេគេហៅថាយើងកំពុងដើរបញ្ច្រាស់កិលេសខ្ញុំ
បច្រាស់មិនងាយទេណាបច្រាស់ហ្នឹងស្រួលទេញោមដែរដើរបច្រាស់ខ្យល់ទេអញ្ចឹងដែរណាញោមស្គាល់ខ្យល់កដឹកទេអូយស្គាល់ណាស់ស្មានតែមានតែម្ដុំស្រុកអាត្មាទេចុះកដឹកមកខ្លាំងខ្លាំងហ្នឹងញោមណាចឹងយើងដើរអញ្ចឹងជួនកាលវាយយើងប៉ោងទៅក្រោយវិញបច្រាស់ខ្យល់បាក់ដែរបើអូសកង់ទៅអញ្ចឹងញោមវាវាយត្រឡប់មកក្រោយវិញដើរកាត់វាលស្រែអញ្ចឹងភ្លឺស្រែអញ្ចឹងវាយធ្លាក់ទឹកស្រែម៉ូតូមិនស្រួលស្រួលវាយធ្លាក់កៅខ្យល់ណាតែជួនកាលប៉ោងទៅបោលអស់នឹងខែកដឹកខ្យល់កដឹកពេលចិត្តអស់មកហ្នឹងមកខ្យល់ហ្នឹងណាបើស្រោផ្សេងផ្សេងហ្នឹងអារដើមគឺស្រោតុំចាប់ដើមតុំអញ្ចឹងតែទៅសកាត់ផ្ដេកវាអត់តាន់ហ្នឹងវាយជ្រុះអស់អញ្ចឹងបច្ច្រាស់ហ្នឹងមិនអាពាថាបច្ច្រាស់ហ្នឹងអត់ស្រួលទេញោមណាបាយបាទតែយើងពុះពៀមកបានហ្នឹងបានតែយើងខ្លាំងដែរហ្នឹងអញ្ចឹងហ៎ខ្ញុំគ្រាន់បើកិលេសប្រាប់អញ្ចឹងហ៎អញ្ចឹងអត់ទេសោភ័ណ្ឌខ្ញុំគ្រាន់បើចាប់ត្រីដាក់ក្នុងទូទឹកកកក្រៃយោធពតពតធ្វើងាប់ដាក់ក្នុងទូទឹកកកទៅវាក្តិតត្រជាក់ពេកវារើតោះអញ្ចឹងតើបានប៉ុន្មានគូហ្នឹងពីរគូហ្នឹងនេះដល់សង្ខេបសង្ខេបណាក៏សង្ខេបសង្ខេបណាហើយបើញោមមានសភៅរោសភៅរូបក៏បានដែរណាបរិឆេទទី6របស់លោកគ្រូនៅបណ្ណាល័យនឹងមានអត់ទេសួរផាលីណាតែទីទៀតពេលរៀនតើយើងគេគង់ទៅបានចែកណាចែកសភៅនឹងគ្រប់គ្នាចាំរៀនណាតើមិនខ្វះសភៅរៀនមិនខ្វះសភៅទេញោមទីទៀតនឹងសភៅច្រើនណាពួកឯងមានអ្នកធ្វើជាម្ចាស់ទៀនជួនកាលម្នាក់1000ក្បាលអីចឹងគេចូលចិត្តធ្វើសភៅអញ្ចឹងទៅវាយកទៅរៀនកើតបញ្ញាបានបុណ្យកុសលច្រើនញោមមិនខុសស្នាណាខ្ញុំច្រឡំហ៎អញ្ចឹងមានអ្នកណាគេយកសភៅធម៌ទៅអានហើយកើតកិលេសច្រើនមានទេអាចខាតតិចតួចឡងកាលទេតែភាគច្រើនគឺប្រព្រឹត្តទៅដើម្បីកុសលអញ្ចឹងឲ្យទៀនអញ្ចឹងបានល្អហើយយកទៅសិក្សារៀនសូត្រទៅកើតបញ្ញាអញ្ចឹងយើងឲ្យបញ្ញាជាទៀនដល់គេឃើញទេឲ្យធម៌ទៀនឲ្យបញ្ញាជាទៀនអីចឹងទៅអានិសង្សច្រើនព្រោះបានអានិសង្សច្រើនណាហើយយើងមើលយើងមកក្បាលអញ្ចឹងអានប្រមាណ4 5ខែមើលរហូតហ្នឹងញោមឃើញហ៎មិនយកទៅដល់អានម្ដងឲ្យបោះចោលណាអានហ្នឹងអានទៀតមើលឲ្យមើលទៀតសរសេរឲ្យសរសេរទៀតអញ្ចឹងណាជួនកាលចប់ហើយហ្នឹងរំលឹកយកមករើមកវិញមកមើលសារជាថ្មីទៀតបាទកាលមុនញោមអត់ចេះឆ្លាតអញ្ចឹងអត់ទេញោមយើងអត់ឆ្លាតក្នុងការធ្វើបុណ្យដល់ពេលឡើយយើងឆ្លាតតិចអញ្ចឹងណាស្រុកថៃអានេះអត់និយាយខ្មែរណាស្រុកថៃមានអ្នកពោលម្នាក់គេពោលគេថាអ្នកមានណាឆ្លាតតែរោស៊ីទេតែធ្វើបុណ្យល្ងងណាគេថាអញ្ចឹងធ្វើបុណ្យកន្លែងណាល្បីកន្លែងណាអីចង់តែបានមុខមាត់ទេទៅធ្វើហើយគេថាអញ្ចឹងណាហើយដល់រោស៊ីប្រកែអាធ្វើបុណ្យអត់ប្រកែសោះអត់ឆ្លាតសោះគេថាអញ្ចឹងណាអ្នកមានចូលឃើញកន្លែងខ្លះហ្នឹងលក្ខណៈបដិបត្តិវាមិនត្រឹមត្រូវញោមហើយវិធីឃោសនាទាញមនុស្សរបស់គេហ្នឹងខ្ពស់ហ่ะហើយអ្នកខ្លះធ្វើរហូតដល់អស់លិញវាខ្លួនលក់ផ្ទះលក់សំបែងអញ្ចឹងតើដល់ពេលយើងអស់ប្រយោជន៍គេលែងរាប់រយយើងអញ្ចឹងណាមានណាក្នុងស្រុកថៃមានបងធ្វើបន់ឡើងអស់ហើយអញ្ចឹងគេស្គាល់យើងពេលដែលយើងមានលុយឯងហើយយើងអស់អីឲ្យគេឲ្យអស់ទីពឹងឲ្យតាណាតើ
ញោមឯងមិនដែលមកពីញោមឯងអត់ដែលមានចិត្តអញ្ចឹងកុំគិតថាញោមឯងមានចិត្តអញ្ចឹងហើយគេគ្រប់គ្នាចិត្តដូចញោមឯងអញ្ចឹងមិនកាអត់ទេញោមឯងចូលចិត្តមករៀនអញ្ចឹងហៅគេមកគេមកទៅញោមហើយហ៎យកទុកវិញខ្ញុំដែលមានពីណាគេកំពុងស្ដាប់ធម៌ក៏រំថ្វាយមកកេះអេះខ្នងលំមកដល់អេះឬក៏ទ្រាំអីចឹងទៅអណាតបនិកសេដ្ឋីញោមគោរពធម៌គោរពព្រះអង្គរហូតដល់សុំបីតែសំណួរមិនហ៊ាននឹងសួរហងញោមឯងទាយតែកាប់មកអត់ទេចេញទៅក្រៅអូចោលហើយទ្រាំឡើងបានហើយសុំទៅក្រៅផ្លែតទៅឃើញហ្នឹងសួរថាហ្នឹងអីគេញោមគេហៅថាខ្វះសតិដាច់សតិនៅពេលហ្នឹងណាអត់មានសតិណាបើកាលណាមានសតិលឹកគាត់អត់ធ្វើរឿងចឹងມັນស្ដីបន្ទោសហ្នឹងណាប្រាប់ណែនាំហ្នឹងទៅអញ្ចឹងកន្លែងខ្លះញោមធ្វើតាមទម្លាប់ញោមថាអត់អីញោមអត់ដឹងណាដល់អាត្មាប្រាប់ទៅយកទៅពិចារណាទៅព្រោះបានជាប្រយោជន៍សម្រាប់យើងទេអាត្មាហ្នឹងក៏កោកកោកសឹកមាត់ក្តោបឆ្អែតពោះក្បៃហ្នឹងអញ្ចឹងណាកោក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 ទៅទីបំផុតបានប្រយោជន៍ទៅលើញោមដែរតែអាត្មាមិនអត់ប្រយោជន៍ទេណាកើតកុសលដែរពេលហ្នឹងកើតកុសលដែរណាតែឥឡូវយើងចូលដល់គូទី3គូទី3ហៅថាទ្វាទ្វារៈរូបទ្វាទ្វារៈរូបចុះមកហេបើសិនយើងនិយាយឲ្យអធិប្បាយទៅតាមសភៅឃើញខ្ញុំអធិប្បាយតិចម្ដងតិចម្ដងអញ្ចឹងពេលវេលាច្រើនប្រើពេលវេលាច្រើនណាអូតែពេលរៀនដល់ថោអញ្ចឹងខ្ញុំពេលរៀនមែនតើគឺត្រូវយកសភៅហ្នឹងរៀនណាមិនរៀនសភៅហ្នឹងទៀតទេណាអានេះគ្រាន់តែជួយធ្វើជាឧបករណ៍ជំនួយព្រោះជំនួយហ្នឹងដល់មែនតើរៀនតាមសភៅមិនអញ្ចឹងណាអូសភៅហ្នឹងគឺជាកម្មវិធីសិក្សារបស់សាលាណាអញ្ចឹងទ្វារៈរូបណារូបដែលជាហេតុនៃការកើតឡើងរបស់បញ្ចទ្វារៈវិទ័យចិត្តនិងកាយកម្មវចីកម្មមាន7គឺបសាទរូប5វិញ្ញត្តិរូប2អញ្ចឹងរូប7ហ្នឹងគេហៅថាទ្វារៈរូបមិនបានហៅថាទ្វារៈរូបព្រោះអីព្រោះជាទីជាហេតុនៃការកើតឡើងរបស់បញ្ចទ្វារអញ្ចឹងហ៎ហើយហ្នឹងកាយកម្មវចីកម្មបងណាហ្នឹងមួយណាបងនឹងសង្កេតមើលអញ្ចឹងសិនតើអញ្ចឹងក្រូបដែលក្រៅពី7រូបហ្នឹងគេហៅថាអទ្វារៈរូបណាអទ្វារៈរូបរូបដែលមិនមែនជាហេតុនៃការកើតឡើងរបស់បញ្ចទ្វារៈវិធ័យចិត្តនិងកាយកម្មវចីកម្មមាន21អញ្ចឹង28ដល់7នៅសល់21ណាគឺរូបដែលនៅសល់21ហ្នឹងឯងមើលតាមរូបពណ៌ហ្នឹងទៅឃើញពណ៌ណាឥឡូវហ្នឹងបលីថាបសាទៈណាបសាទៈវិញ្ញត្តិអញ្ចឹងសង្ខារតាំងណាបងអញ្ចឹងឥឡូវយើងមកមើលចាំអធិប្បាយឥឡូវនេះតរបន្តិចណានេះយើងមើលថារូបហ្នឹងជាហេតុកើតនៃគេជាហេតុកើតឡើងរបស់បញ្ចទ្វារចាបងហើយនឹងកាយកម្មវចីកម្មអញ្ចឹងគេហៅថាបញ្ចទ្វារហ្នឹងទ្វារទាំង6ច្រកចេញរបស់ចិត្តទាំងអស់មាន6តែបញ្ចទ្វារយកតែ5ឯងបញ្ចអញ្ចឹងយកអីគេចក្ខុទ្វារិកៈអញ្ចឹងវាចក្ខុបសាទហ្នឹងជាហេតុនៃការកើតឡើងរបស់ចក្ខុវិថី
ចឹងចក្ខុវិថ័យកើតឡើងគឺត្រូវតែអាស្រ័យត្រូវតែមានចក្ខុវិញ្ញាណមួយជាប្រធានក្នុងវិថ័យហ្នឹងណាហើយចក្ខុវិញ្ញាណចិត្តហ្នឹងអាស្រ័យចក្ខុបសាចក្ខុវត្តធោឬក៏គេហៅថាអាស្រ័យចក្ខុទ្វាកន្លែងហ្នឹងណាបងបើកន្លែងហ្នឹងរូបទ្វាហ្នឹងជាហេតុណាបើអាស្រ័យចក្ខុហ្នឹងឯងចក្ខុបសាតរូបហ្នឹងណាកើតឡើងអញ្ចឹងរូបហ្នឹងគេហៅថាទ្វារូបហេតុកើតឡើងនៃចក្ខុទ្វាដល់ពេលសោតបសាតហេតុកើតនៃសោសោតទ្វាគៀនបសាតហេតុកើតហេតុកើតឡើងនៃរបស់គៀនទ្វាជីវហាទ្វាដេញមកណាកាយទ្វាអញ្ចឹងទាំងអស់មានប៉ុន្មានទ្វាប្រហែលគេហៅថាបញ្ចទ្វារវិថីចិត្តវិថីចិត្តដែលកើតឡើងតាមទ្វាទាំង5បានដល់ចក្ខុសោតៈធានៈជីវហាកាយៈទ្វាហ៎ណាមិនឯងអញ្ចឹងវិថីចិត្តហ្នឹងខ្វះវត្ថុណាមួយក្នុងចំណោមវត្ថុទាំង5ដែលហៅថាបសាទរូបទាំង5ហ្នឹងអត់អាចឃើញអត់អាចលឺអត់អាចធំក្លិនអត់អាចដឹងរសអត់អាចពណ៌ត្រូវដឹងក្តៅត្រជាក់ជាដើមផលថាពៈហ្នឹងអត់អាចកើតឡើងបានទេបើកាលណាខ្វះហេតុហេតុគឺបសាទរូបទាំង5ហ្នឹងបងមួយទៀតពាក់ព័ន្ធនឹងការធ្វើកម្មណាបងពាក់ព័ន្ធនឹងការធ្វើកម្មត្រូវអាស្រ័យវិញ្ញាតិរូបពីរយ៉ាងបងវិញ្ញាតិរូបហ្នឹងគឺអីគេកាយវិញ្ញាតនឹងវាចៃវិញវិញ្ញាតហ្នឹងក៏ជាហេតុកើតនៃកម្មណាកាយកម្មនឹងវាចៃកម្មបងអញ្ចឹងអាស្រ័យអីគេអាស្រ័យហេតុគឺកាយវិញ្ញាតនិងវាចៃវិញញាតអញ្ចឹងគេហៅថាធ្វើកម្មតាមផ្លូវកាយត្រូវអាស្រ័យកាយវិញញាតធ្វើកម្មតាមផ្លូវវាចាត្រូវអាស្រ័យវាចៃវិញ្ញាតអញ្ចឹងណាអញ្ចឹងកាយវិញ្ញាតរបស់យើងអីគេចាំបានណាពាក្យប្រែរបស់កាយវិញ្ញាតការអតិថិយើងកម្រើកការកម្រើកដៃជើងការកម្រើកវាចាអានឹងនិយាយធម្មតាអញ្ចឹងណាដែលយើងពោលតាមដែលលោកដាក់ពីឲ្យពេញលេងមកគេថាបានដល់អាការៈពិសេសអញ្ចឹងណាដែលអាចញ៉ាំងបំណងខាងក្នុងចិត្តដោយកាយកាយនឹងអីគេមានដៃជាដើមហើយកម្រើកណាកម្រើកអញ្ចឹងទៅណាកាយកម្មហ្នឹងអញ្ចឹងទៅកុំលឺមាត់អីចឹងឬក៏ធ្វើអីតាមរយៈផ្លូវកាយហ្នឹងណាហើយដោយលោកទៅបាញ់បានហ្នឹងគេហៅថាលោកភិក្ខុហ្នឹងគេថាអ្នកសុំដែរតែលិសោភិក្ខុគេប្រែថាអ្នកសុំណាអ្នកសុំដោយកាយវិញ្ញាណគ្រាន់តែត្រូវប្រឈមមុខផ្ទះគេឲ្យគេឃើញបានហើយអត់មានអាហារមកសុំទេណាបងមកគេអត់ទាន់ទេអត់ទាន់ទេកូនអើយតាមមុខផ្ទះទៅបើទាន់ចាំផ្លែកូនចាំផ្លែចិត្តពុះហើយតើលេងអញ្ចឹងមិនឲ្យលោកចាំឯងញោមបាយទៅចិត្តពុះនឹងឲ្យលោកឈរចាំហាលហាលក្តៅមិនកើតអត់អីទេញោមមើលអាត្មាតោះសិនខ្ញុំដែលបាយទៅពុះឲ្យមុនលោកឲ្យចាំសិនញោមហូបពេកណាបើចង់ធ្វើទៀនខាងធ្វើអញ្ចឹងមុនលោកចូលផ្ទះហ្មងទៅញោមមុនឆាន់ដល់ហ្នឹងហ្មងទៅចប់ណាញោមខ្លះធ្វើបាបលោកដែរហ្នឹងញោមណាលោកឈរថ្ងៃក្តៅហ្នឹងអូទៅមានងំមកចេញពីផ្ទះរួចនឹងលោកឈរហាលក្តៅបានត្រុសអញ្ចឹងណាអ
អញ្ចឹងយើងញោមត្រូវតែគិតថាអ្វីដែលយើងធ្វើសម្រាប់ខ្លួនយើងល្អទាំងអស់ទោះអាក្រក់ក៏ល្អល្អក៏ល្អដែរហើយកុំគិតថាអ្នកដទៃដូចយើងគេក៏ដូចគ្នាដែរគេគិតថាអំពើរបស់គេធ្វើហ្នឹងល្អក៏អាក្រក់ក៏ល្អល្អក៏ល្អមិនចឹងហ្នឹងហើយតែពេលខ្លះដឹងថាអាក្រក់ហើយក៏នៅតែធ្វើដែរជឿទេហ្នឹងហើយដឹងថាអាក្រក់តែវាទប់មួយកិលេសអត់បានដឹងទេដឹងមិនអត់ដឹងតែកិលេសវាមានកម្លាំងខ្លាំងជាងវាដឹងវាមានកម្លាំងខ្សោយជាងហ្នឹងវាមិនទៅទេទៅអាហ្នឹងក៏មានដែរអញ្ចឹងអាដឹងថាខុសហើយនៅខំធ្វើខុសអញ្ចឹងអាហ្នឹងបាបធ្ងន់ទេស្រាលអាធ្វើហ្នឹងធ្វើដោយចាំបាច់ធ្វើមានវិធីហើយអាចរងាប់វាទៅវិញបានលឿនបន្តនេះអត់ដឹងធ្វើហើយធ្វើទៀតធ្វើហើយធ្វើទៀតពេញទំហឹងយកតែម្ដងដូចញោមដល់ជាន់ដីគោលហ្នឹងណាមកទំហឹងនោះលិចរងຕົកខ្លាំងទេខ្លាំងតែបើញោមដឹងគឺមានវិធីអញ្ចឹងអាចយ៉ាងខ្លាំងមិនទិញទួចអីចឹងទេឈឺបន្តិចអញ្ចឹងទេមិនធ្ងន់ដូចអត់ដឹងទេបើអត់ដឹងពេញមកទំហឹងហ្មងជឿទេឧទាហរណ៍ញោមឆ្លងស្ពានណាហើយមានឈើមួយហ្នឹងតន់តន់ទេតែហ៊ានដើរទៅជាន់ធម្មតាគឺបាក់ទៅក្រោមហ្មងអញ្ចឹងទេតែបើសិនញោមមានដឹងថាអាហ្នឹងអត់បានទេចិត្តដាច់ហ៎ដល់ជាន់ចំបដាដូចនេះតែជាន់យើងមានវិធីដើម្បីឲ្យខ្លួនស្រាលទៅទៅផុតទេផុតជាន់ឃើញគេមានវិធីអញ្ចឹងថាដល់អត់ដឹងវិញដើរទៅព្រោះក្រក្រោមបាត់អញ្ចឹងមែនអត់ញោមគិតមែនមែននឹងហើយអ្នកដែលដឹងបាបហើយធ្វើបាបបានបាបតិចតែអ្នកដែលអត់ដឹងថាបាបធ្វើបាបបានបាបច្រើនខុសគ្នាពីច្បាប់ខាងផ្លូវលោកណាផ្លូវលោកដឹងច្បាប់បំពេញច្បាប់មានទោសច្រើនអញ្ចឹងហ៎ដល់អត់ដឹងអូគ្នាអត់អីទេអាចសម្រាលទោសឲ្យបានពេលយើងឃើញលោកតែបុណ្យមកហើយតែយកអត់ដឹងតែឯងតែមានបច្ច័យតែយើងដឹងថាបច្ច័យដាក់បាបតែយើងលើកដាក់បាបដាក់ធ្វើអីកុំដាក់កុំចង់យ៉ាងអីទៀតយើងដឹងហើយដឹងអញ្ចឹងយើងរកវិធីអីផ្សេងទៅនិមន្តហ៎មែនអីយើងធ្វើបុណ្យតាមអ្វីដែលយើងមានសទ្ធាយើងអាចប្រព្រឹត្តទៅបានអញ្ចឹងហ៎យើងចាំបាច់ដល់លោកមកហើយដល់ឲ្យឆាន់ហើយចាំឲ្យទៅវិញអីចឹងអញ្ចឹងណាជួនកាលយើងចង់មុនមុនលោកឆាន់លោកអត់នៅឆាន់ក៏មានដែរពេលខ្លះទៀតយើងឃើញលោកចឹងមែនចង់មុនឆាន់តែយើងវាខ្វះឯងគេញោមខ្វះកម្លាំងទ្រាប់មុនលោកឆាន់អត់មានអីឆាន់អត់មានអាហារគ្រប់គ្រាន់ទេអញ្ចឹងមុនតែមួយអង្គអញ្ចឹងទៅឬក៏ពីរអង្គអញ្ចឹងទៅតាមនឹងអញ្ចឹងណាមិនមែនថាអត់មុនបាបអីចឹងបាបមិនមកបាបមកពីណាបាបហ្នឹងគឺអកុសលចិត្តកើតឡើងនៅពេលហ្នឹងតែចិត្តយើងបង្អោនទៅជាកុសលសូមបីឲ្យឃើញលោកហ្នឹងក្នុងចិត្តហ្នឹងឲ្យគេបង្អោនចិត្តទៅថ្វាយបង្គំក៏បានបុណ្យដែរចឹងអត់ទេបងញោមខ្លះពីជំនាន់មុនឥឡូវហ្នឹងមិនដឹងទេញោមជំនាន់អាត្មានៅក្មេងក្មេងឥឡូវទៅដូចចាស់ហ្នឹងអាណិតញោមទៅលេងផ្ទះញោមម្ដងតែម្ដង5អង្គឯណាញោមដល់អូនទៅទិញភេសជ្ជៈមកគេលោកខ្ញុំគិតមើលមកកំប៉ុងហ្នឹងហើយញោមខ្លះគាត់មានមិនថាគាត់មានអីទេកន្លែងខ្លះគាត់ធ្វើដល់ចាំបាច់ហ្នឹងអញ្ចឹងហ៎ហើយមិនដឹងញោមគេពេញចិត្តអត់ទេមកទៀតអើយមិនដឹងធ្វើម៉េចអញ្ចឹងហ៎មិនបោកគុនមិនឡើងយូរយូរទៅនោះក៏ទេនោះគុនខាលខ្លួនឯងចឹងបានទេថាយើងលោកក៏ត្រូវតែឆ្លាតតែញោម
តែសម័យឥឡូវប្រហែលជាមិនអញ្ចឹងទេខុសពីសម័យពីមុនណាញោមពីមុនណាចង់ទៅមើលវីដេអូទៅផ្ទះញោមទៅមើលវីដេអូព្រោះផ្ទះញោមមានវីដេអូអញ្ចឹងទៅដល់ធ្វើម៉េចអូនោះទៅទិញភេសជ្ជៈគេលោកលោកតា3 4អង្គអញ្ចឹងទៅមួយទៀតអានោះហើយទៅជួលកាសែតវីដេអូរឿងភាគអីមួយឲ្យលោកមើលអស់លុយអត់ខ្លាចជួលទៀតមកគ្រប់សពបែបយ៉ាងញោមនេះគេចាំធ្វើដៃធ្វើកាងនេះអីជាប់ដៃធ្វើតើអត់ខ្លាចទៀតចោលលោកឃើញបែរហ្នឹងហើយអញ្ចឹងអត់ដឹងទេញោមយើងអត់ដឹងពីមុនអត់ដឹងអាថ្មខ្លួនឯងផ្ទាល់ហ្នឹងដល់ពេលឡើងហ្នឹងអត់បានទេណាត្រូវចឹងអត់កើតទេព្រោះឲ្យសរសើរញាតញោមដែរណាគាត់នៅអត់ទ្រាំអត់ធ្មត់ហ្នឹងអញ្ចឹងអាហ្នឹងយើងយល់ឃើញថាអញ្ចឹងណាក៏អាហ្នឹងគឺរឿងអញ្ចឹងអាត្មាក៏យល់ថាវាចាំបាច់ដែរតែដល់ពេលមែនតែនតើបើសិនយើងស្រឡាញ់ធម៌វិន័យអីមែនតែនហ្មងណាហើយយើងគួរតែកុំធ្វើអញ្ចឹងទៅបងហើយបើយើងធ្វើអញ្ចឹងវាមិនពេលធ្វើមិនមានតោសប៉ុណ្ណឹងមានតោសមិនតោសត្រូវបាត់ហើយរឿងអាហ្នឹងពេលណាដែលយើងមានអាហ្នឹងហើយអត់អាចអត់អាចលះអត់អាចសម្ដែងអាបាត់អីផ្សេងផ្សេងបានដល់ទៅលះរបស់នឹងចេញចោលយកមកមានតោសសម្រាប់ខ្លួនឯងអញ្ចឹងណាហើយបើមានទោសជាប់ខ្លួនអញ្ចឹងទៅវាអន្តរាយអន្តរាយពេលទីហោថាស្លាប់ឬក៏សកុតនៅពេលហ្នឹងទៅនៅមានអាបាត់ជាប់ខ្លួនហ្នឹងទៅវាទៅកាន់អាបាយភូមិអញ្ចឹងទៅបបាក់អញ្ចឹងបានថាកន្លែងហងខ្លះឃើញនៅបបាក់នៅហ៎នៅបបាក់ខ្ញុំបាទខ្លាចបាបនៅលែងកើតបើថាមានកន្លែងនៅអឺនៅអូខេតែតែកន្លែងខ្លះទៀតនៅមួយគេគេអញ្ចឹងអស់ហើយយើងធ្វើម៉េចអញ្ចឹងដែរអញ្ចឹងខ្ញុំបងអញ្ចឹងទៅឲ្យលោកដោះស្រាយណាញោមមិនដោះស្រាយទេញោមគាត់ដឹងកិច្ចថាអឺអ្វីគួរអ្វីមិនគួរអញ្ចឹងទៅណាក៏អូខេណាអញ្ចឹងវត្តហើយរូបទាំង7ហ្នឹងហៅថាអីគេអាទ្វារៈរូបក្រៅពីហ្នឹងអទ្វារៈរូបអញ្ចឹងឯងញោមអញ្ចឹងចក្ខុវិញ្ញាណកើតឡើងបានក៏ត្រូវអាស្រ័យចក្ខុប្រសាជាហេតុសោតវិញ្ញាណកើតឡើងបានអាស្រ័យសោតប្រសាជាហេតុខេនវិញ្ញាណអាស្រ័យកើតឡើងបានអាស្រ័យខេនវិញ្ញាណជាហេតុជីវហាវិញ្ញាណចិត្តណាចិត្តណាកើតឡើងបានអាស្រ័យជីវហាវិញ្ញាណជាហេតុកាយវិញ្ញាណអាចិត្តកើតឡើងបានអាស្រ័យកាយវិញ្ញាណកាយប្រសាទជាហេតុអញ្ចឹងទាំងអស់មានរូបមក5ហ្នឹងគេហៅថាបញ្ចកបញ្ចកអញ្ចឹងបញ្ចកទ្វារវិថីវិថីចិត្តដែលកើតឡើងតាមទ្វារទាំង5តច្រកចេញចូលរបស់ចិត្តហ្នឹងអញ្ចឹងអាស្រ័យនឹងតួនឹងជាហេតុហើយមួយទៀតការដែលធ្វើកម្មពាក់ព័ន្ធនឹងធ្វើកាយកម្មត្រូវអាស្រ័យកាយវិញញាតអញ្ចឹងកាយវិញ្ញាណនឹងក៏ជាហេតុនៃអីគេធ្វើឲ្យកាយកម្មនឹងកើតឡើងបានវគ្គជ័យវិញ្ញាណក៏ជាហេតុធ្វើឲ្យវគ្គជ័យកម្មនឹងកើតឡើងបានអញ្ចឹងបានមានទាំងអស់ហ្នឹងទ្វារូបហ្នឹងមានរហូតដល់5 7រូបអញ្ចឹងហ៎ក៏ហើយនៅក្នុងមេរៀនរបស់យើងនៅតពរទីទ្វារៈរូបខ្ញុំនេះណាបើនេះណាឃើញដល់កន្លែងខ្លីៗហើយខ្ញុំនេះអ្នកភាសាតវិញ្ញត្តិសង្ខាតាំងសត្តវិធម្មពេទ្វារៈរូបังនិមិតិតរังអទ្វារៈរូបังអញ្ចឹងហ៎រូបទាំង7ហ្នឹងហ៎ពលគឺភាសាតរូប5វិញ្ញត្តិរូប2ហ្នឹងណាឈ្មោះថាទ្វារៈរូបដែលក្រៅពីនេះពីរូបទាំង7ហ្នឹងណាឈ្មោះថាអទ្វារៈអទ្វារៈរូបអ
ចឹងសិតតែពាក្យដែលយើងមើលទៅពាក់ព័ន្ធវិធ័យចិត្តពាក់ព័ន្ធអីហ្នឹងពាក់ព័ន្ធហើយហេតុអីបានជាលោកអធិប្បាយដាក់មកអស់អញ្ចឹងដោយសារបរិឆេទទី6ពាក់ព័ន្ធនឹងរូបហ្នឹងណាឆ្លងកាត់ការរៀនបរិឆេទទី4មកហើយបរិឆេទទី4និយាយពីរឿងវិធ័យចិត្តហ្នឹងឃើញទេតែយើងរៀនឲ្យស្គាល់បរមត្ថធម៌ទាំង4ឬហៅថាបរមត្ថធម៌ទាំង4ហ្នឹងចិត្តចិត្តសັບរូបនៅពីហ្នឹងអញ្ចឹងយើងផ្លោះយ៉ាងហ្នឹងបរិឆេទទី1ចិត្តបរិឆេទទី2ចិត្តសັບអញ្ចឹងឡងបរិឆេទទី3ទី4ទី5ចូលដល់ទី6បានមកដល់រូបអញ្ចឹងពាក្យខ្លះលោកអធិប្បាយពាក់ព័ន្ធនឹងអ្វីដែលលោកបានរៀបរៀងទុកហើយណាអញ្ចឹងយើងរៀនឡើងហ្នឹងអត់ទាន់យល់ក៏អត់អីដែរចូលអានេះចូលសភុតិចតិចចាប់ដើមស្ងាបដាបដាណាបងនិយាយខាងក្រៅមកមុំអត់សោះអីហ្នឹងអញ្ចឹងណាហើយបាច់អត់អត់កត់ក៏អត់អីដែរញោមណាឲ្យដឹងត្រួសត្រួសទេណាក្នុងសភុមានទាំងអស់ហើយអញ្ចឹងយើងបោះឆាតទី6ពាក់ព័ន្ធនឹងរូបហ្នឹងណាចប់មូលដ្ឋានគ្រឹះហើយអញ្ចឹងយើងមានគ្រឹះទៅរៀនចិត្តចិត្តសកអញ្ចឹងណាបរិឆេទទី1បរិឆេទទី2រៀនសាជាថ្មីឡើងវិញលំអិតតាមសិភៅហើយរៀនបរិឆេទទី3ទី4ទី5ទី6ទី7ទី8ទី9អញ្ចឹងអាចរៀងទៅតាមលំដាប់នៃបរិឆេទដែលព្រះអនុរុទ្ធាចារ្យលោកបានរៀបរៀងហ្នឹងក៏បានឬអាស្រ័យទៅលើកម្មវិធីសិក្សារបស់សាលាចាត់ថារៀនបរិឆេទទី1ហើយទី2ហើយម្ឡងទី6ហ្មងណាអញ្ចឹងក៏បានដែរវាទៅលើអាអ្នកចាត់កម្មវិធីសិក្សាយល់ទេញោមចង់រៀនតាមលំដាប់ក៏រៀនទៅចង់រៀនមើលទៅថាអើកន្លែងនេះវាពាក់ព័ន្ធច្រើនយកមករៀនមុនក៏អាចរៀនបានដែរហ៎អញ្ចឹងបើសិនឧទាហរណ៍រៀនតាមលំដាប់ណាញោមអាចប្រើរយៈពេលយូរគួរសមបានដល់បរិឆេទទី6អញ្ចឹងហ៎បរិឆេទទី1ទី2ចង់ចូលមួយឆ្នាំអត់ដឹងបរិឆេទទី3ទី4ទី5មកដល់នឹងហើយត្រូវឆ្លងកាត់មួយឆ្នាំជាង2ឆ្នាំអីនោះបានចូលដល់ឡើយនេះបានទៀតហ៎អញ្ចឹងយើងរៀនអាហ្នឹងយើងស្គាល់ឈ្មោះរបស់រូបហើយស្គាល់សភាវៈលក្ខណៈរបស់រូបមួយមួយហើយពេលដែលគេយកទៅពោលយើងដឹងហ៎ណាពោលពាក់ព័ន្ធនឹងរូបអស់ហ្នឹងដឹងហ៎ក៏បានកោលហ៎ក៏អញ្ចឹងទ្វារៈណានឹងអទ្វារៈធម្មតាទ្វារជាហេតុនាំឲ្យមនុស្សអាចចេញចូលបានទ្វារហ្នឹងក៏ទ្វារដែរឃើញការពិតបល័យដែរយើងហៅទ្វារតាមភាសាបល័យហ្នឹងអញ្ចឹងទ្វារហ្នឹងច្រកចេញច្រកចូលហ្នឹងក៏ដូចគ្នាដែររូបដែលជាហេតុបងលោកហៅថាទ្វាររូបចក្ខុប្រសាទគឺជាហេតុនៃការកើតឡើងគឺជាហេតុកើតនៃចក្ខុទ្វារិកវិធិចិត្តដល់ខ្មែរយើងនិយមប្រើពាក្យវិធ័យចិត្តវិវិធ័យដល់បល័យវិធិបច្ច្រាស់គ្នាឃើញហ៎ហ្នឹងបច្ច្រាស់គ្នាគេអត់សេខុសណាសេត្រោវិវិធិចិត្តតែដល់ខ្មែរយើងនិយមប្រើដល់វិធ័យចិត្តអាក្រោយស្អីវិញអញ្ចឹងណាវិធ័យវិញដល់បល័យវិវិវិធិដល់ខ្មែរវិធ័យតាមដងវិធ័យឃើញហ៎ដងអីគេវិធ័យហ្នឹងតាមដងផ្លូវមហាវិធ័យដងផ្លោធំធំណាផ្លោធំធំមហាវិធ័យមានទេមហាវិធ័យនៅយើងហ្នឹងហើយអូសោតខានៈជីវហានិងកាយប្រសាទក៏ជាហេតុកើតនៃសោតខានៈជីវហាកាយទ្វារិកវិធិចិត្តឬក៏យើងហៅថាវិធ័យចិត្តណា
ចឹងបានលើកយកចក្ខុមួយមកសោតខានៈជីវហាកាយៈហ្នឹងក៏តាមលំនាំដូចគ្នាចឹងឯងណាបងដូច្នេះប្រាសាទរូបទាំង5នោះឈ្មោះថាឧបបត្តិទ្វាឧបបត្តិទ្វាប្រែថាហេតុកើតនៃវិថីចិត្តបងណាកាយវិញ្ញាណមិញមិនមានកាយវិញ្ញាណមិញប្រាសាទរូប5ពាក់ព័ន្ធនឹងវិញ្ញាណទេរូបដែរបងកាយវិញ្ញាណជាហេតុឲ្យសម្រេចកាយកម្មតើបានឈ្មោះថាកាយទ្វាដែលឬកាយទ្វាកាយទ្វាវចីទ្វាមនោទ្វាអញ្ចឹងដែរឬសូវហ៎យើងច្រើនតែឮសូវកាយកម្មវចីកម្មមនោកម្មហ៎កាយទ្វាវចីទ្វាមនោទ្វាហ្នឹងណាក៏មានដែរវចីវិញ្ញាណជាហេតុឲ្យសម្រេចវចីកម្មតើបានឈ្មោះថាវចីទ្វាបងកម្មទ្វារៈកាយវិញ្ញាណគឺជាហេតុកើតនៃកាយកម្ម3ដោយច្រើនតលតែមានអីញោមមានការកម្រើកនៅរាងកាយអញ្ចឹងឲ្យធ្វើកម្មដោយផ្លូវកាយវាពាក់ព័ន្ធនឹងកាយនឹងឯងណាកាយណាកាយនេះកុំយកតែខ្លួនណាទោះបីកម្រើកដៃកម្រើកជើងកម្រើកអាខ្លួនប្រាណអីផ្សេងៗទាំងអស់ហ្នឹងណាតលតែពាក់ព័ន្ធនឹងហ្នឹងណាដោយច្រើនគឺពាក់ព័ន្ធនឹងរឿងហ្នឹងបានសម្រាប់ជាកាយៈកាយកម្មអញ្ចឹងកាយកម្ម3មានអីគេសម្រាប់សត្វបាណាអញ្ចឹងញោមប្រើកាយទៅសម្រាប់ឬមួយក៏ញោមសុកសុកអញ្ចឹងគិតចង់សម្រាប់ហ្នឹងសម្រាប់បានអញ្ចឹងដោយច្រើនគឺពាក់ព័ន្ធនឹងកាយហ្នឹងហើយអញ្ចឹងសម្រាប់សត្វពាក់ព័ន្ធនឹងកាយអីគេទៀតអត្តនិធានញោមទៅយករបស់គេមិនប្រើកាយអញ្ចឹងហ៎តោអូយងំលួចបានហ្នឹងពិបាកឯងញោមអាវាក្មេងទៅលួចស្វាយគេនឹងចាស់គេដេញអូញោមលួចស្វាយលួចអីគេដែរនឹងពីក្មេងអាត្មាអូអញ្ចឹងកាយកម្ម3មិញអីគេមានតាណាមានអត្តនិធានហើយមួយទៀតការប្រព្រឹត្តខុសក្នុងកាមអូខ្ញុំយល់ណាពាក្យថាប្រព្រឹត្តខុសក្នុងកាមអញ្ចឹងណាជួនកាលអ្នកខ្លះនិយាយប៉ុណ្ណឹងអត់យល់ហើយជួនកាលលោកប្របាលោកប្របាប្រាពាក្យចំចំក្នុងពេកណាអញ្ចឹងទៅនិយាយទៅជួនកាលញោមខ្លះក៏គិតផ្សេងដឹងស្អីគេពាក់ព័ន្ធណាពាក់ព័ន្ធនឹងអីគេក៏ពាក់ព័ន្ធនឹងមេធុនពាក់ព័ន្ធអីចឹងណាក៏អញ្ចឹងហើយបាណាអត្តនិធាអីគេកាមេហ្នឹងគេហៅថាពាក់ព័ន្ធជាមួយនឹងកាយក៏ហើយដល់ពេលវគ្គចៃកម្មមានប៉ុន្មាន4វគ្គចៃកម្ម4វគ្គចៃកម្មគឺមុសាពោលពាក្យអីគេមុសាពោលពាក្យកុហកក៏អីទៀតបេសនវិជាពោលពាក្យអីហ្នឹងញុះញង់បំបែកបំបាក់ដល់ពេលទី3អាផរុសវិជាពោលពាក្យអីគេអក្រក់គេបតិចគំរោះគំរើយអីចឹងណាក៏ពួកហ្នឹងគឺជាវគ្គចៃកម្មដល់មួយទៀតសំថាបលាបៈពួកយើងនឹងចូលចិត្តណាសំថាបលាបៈនេះនិយាយរយរាយអត់ប្រយោជន៍ហ្នឹងអូនិយាយអត់ចប់ទេអាហ្នឹងគឺជាតួវគ្គចៃទុច្ចរិតអញ្ចឹងឯងញោមអញ្ចឹងយើងរៀនធោះហើយយើងចេះប្រយោជន៍ហើយណាដល់ពេលមើលមើលទៅចំពេលដែលយើងហូបបាយនោះនាំគ្នានិយាយពីរឿងនេះរឿងនោះហ្នឹងអាហ្នឹងលេងអាហ្នឹងតាអកុសលកើតរហូតហ្នឹង
ហើយចុះយើងរៀនធម៌ហ្នឹងដើម្បីកម្ចាត់អកុសលហ្នឹងមែនអឺអញ្ចឹងបានន័យថាយើងពីមុនអត់ដឹងដល់ឥឡូវហ្នឹងដឹងចេះសង្រួមខ្លះទៅព្រោះពិចារណាអាហារដែលយើងបរិភោគខ្លះទៅបរិភោគដោយអត់មានបំណុលអត់អីគេអកុសលមានលោភៈជាដើមអត់អាស្រ័យតែពិបាកណាស់ញោមបើមិនលោភៈទោសៈពេលបរិភោគហ្នឹងហើយមួយទៀតជួនកាលអាបាយតាពីរហូតហ្នឹងទេណាតែអាចិតហ្នឹងគិតពីរឿងនោះនិយាយរឿងនោះអត់ចប់ទេញោមជួនកាលអាចិតហ្នឹងអត់នៅហ្នឹងទេហ្នឹងក៏ណាបាត់ឃើញទេអញ្ចឹងក៏មានដែររវើរវាយទៅពេលណាពេលណាអញ្ចឹងទៅណាហើយដល់ពេលខាងផ្លូវលោកគេថាហ្នឹងវាល្អទេអញ្ចឹងឯងភាសាបាយបដាហូបបាយបដាភាសារឿងការងារនេះនោះគិតអីរៀបចំគម្រោងការឌីហ្សាញអីផ្សេងផ្សេងគ្រប់សពអញ្ចឹងណាគឺអាហ្នឹងគេថាល្អតែដល់ពេលតាមផ្លូវធម៌មែនទេអាហ្នឹងវាពោះអកុសលអញ្ចឹងឯងអញ្ចឹងអត់ដូចគ្នាឃើញញោមខុសគ្នាដាច់ណាហើយយើងម្នាក់ៗសិតតែក្នុងនាមជាឧបាសកឧបាសិកាហ្នឹងសិតតែធុញថប់នឹងអកុសលធុញថប់នឹងខណ្ឌដែលមាននឹងទុក្ខវេទនាច្រើនណាវេទនាណាអាយុមិនទាន់30ត្រឹមត្រូវផងទឹកនោមផ្អែមហើយអញ្ចឹងណាធុញទ្រាន់ណាចង់រួចផុតចាក់ទុកឲ្យលឿនលឿនទៅថាតាមាត់ហ្នឹងញោមអញ្ចឹងណាថាតាមាត់ហ្នឹងតែចិត្តយើងមានបង្អោនទៅដើម្បីឃើញបើនេថាកើតការនឿយណាយនឹងអារបស់ហ្នឹងពិតប្រាកដមែនណាអត់ប៉ុណ្ណឹងណាបើយើងកើតមែនទេអញ្ចឹងយើងដឹងថាហ្នឹងមានទោសព្យាយាមលះវាតែយើងមានបានព្យាយាមលះវាហ៎អត់ហ្នឹងជួនកាលធ្វើឲ្យច្រើនឡើងច្រើនឡើងបានសុបាយអញ្ចឹងហ៎ហ្នឹងហើយទីហោថាអូរៀនតោះរៀនតោះស្រួលស្រួល stress ហា stress ហាម្ចាស់គ្រូប្រឡងហើយចាត់ទៅដើរលេងនៅណាម្ដងហ្នឹងហីមាត់សមុទ្រក៏បានដែរកំពុងសោមអញ្ចឹងហើយទៅម្ដងទៅគេហ្នឹងវាលោភៈវាចង់រកផ្លោណាអឺដល់ហើយណាកាយកម្មវិញវិច័យកម្មហ្នឹងព្រោះអញ្ចឹងបានណាកាយកម្មបីវិច័យកម្មទាំង4ហ្នឹងអញ្ចឹងវាអាស្រ័យគេវិច័យកម្មកើតឡើងវាអាស្រ័យវិច័យវិញញាតជាហេតុណាព្រោះអញ្ចឹងវិច័យវិញ្ញាណហ្នឹងគឺជាហេតុកើតនៃវិច័យកម្មទាំង4ហ្នឹងព្រោះដល់កាយវិញ្ញាណជាហេតុកើតនៃកាយកម្មទាំង3ហ្នឹងអញ្ចឹងវិញ្ញាណទីរូប2ហ្នឹងក៏គេហៅថាទ្វាររូបដែរយល់ទេញោមអញ្ចឹងទ្វាររូបមានប៉ុន្មានមាន7អញ្ចឹងហ៎អញ្ចឹងចាក់ខោសោតាក់ឃានណាស់ជីវហាកាយប្រសាទប្រសាទរូបទាំង5ហ្នឹងជាហេតុកើតនៃគេបញ្ចៈទ្វាវិច័យវិញ្ញាណជាហេតុកើតនៃវិកាយៈឯកាយវិញ្ញាណជាហេតុកើតនៃកាយៈកម្មវិច័យវិញ្ញាណជាហេតុកើតនៃវិច័យកម្មត្រុសត្រួសប៉ុណ្ណឹងបានទេណាក្រៅពីនោះគេហៅថាអទ្វារៈអទ្វាររូបណាបងនេះកកលទៅណាញោមណានេះនេះអទ្វារៈណារូបក្រៅពីពលតានឹងគេហៅថាអទ្វារៈរូបព្រោះมันមានហេតុมันមិនមែនជាហេតុมันមិនជាហេតុកើតដូចទ្វារៈរូបហ្នឹងណាបងចប់នឹងមួយតើមកម៉ានហើយបងអញ្ចឹងបាន3គូ3 2ដង6អញ្ចឹងប៉ុន្មានគូទាំងអស់11គូ11គូណាមែនតើញោមណាទិញចាំទាំងអស់11គូហ្នឹងគូទិញចាំទាំងអស់តែឥឡូវហ្នឹងมันបង្ខំទៅលើការទិញចាំហ្នឹងនេះគាត់ឲ្យយល់ត្រួសទៅតែមើលទៅណាមើលឲ្យយល់ត្រួសទៅបានហើយបងតែអ្វីដែលសំខាន់ចាំហ្នឹងគឺដែលស្មាននាំឲ្យញោមទិញចាំហ្នឹងអាហ្នឹងសំខាន់អានេះក៏សំខាន់ដែរតែអានោះចាំបាច់ជាងអញ្ចឹងណាបើអត់ចេះឡើងខាងដើមហ្នឹងទេអានេះក៏មិនដឹងស្អីដែរអញ្ចឹងណា
ប្រសាទរូប5ដឹងស្អីគេប្រសាទរូប5អញ្ចឹងហ្នឹងហើយអញ្ចឹងយើងរៀនមកហើយដឹងថាប្រសាទរូប5បានដល់ចក្ខុប្រសាទសោតប្រសាទឃានប្រសាទជីវហប្រសាទកាយៈប្រសាទអីអាចក្ខុប្រសាទដឹងស្អីហ្នឹងអញ្ចឹងសភាពថ្លាដែលអាចទទួលរូបារម្មណ៍នឹងបានអញ្ចឹងពួកប្រសាទរូបហ្នឹងគឺធាតថ្លាព្រោះដែលមាននៅក្នុងរូបកលាបហ្នឹងណាដែលអាចធ្វើឲ្យអារម្មណ៍ដែលពាក់ព័ន្ធនឹងខ្លួនហ្នឹងកើតឡើងបានឧទាហរណ៍ចក្ខុប្រសាទហ្នឹងអារម្មណ៍ដែលពាក់ព័ន្ធជាមួយចក្ខុហ្នឹងគឺរូបារម្មណ៍អញ្ចឹងរូបារម្មណ៍មកប៉ះខ្ទប់ជាមួយនឹងចក្ខុប្រសាទមកហើយក៏ធ្វើឲ្យចក្ខុវិញ្ញាណកើតឡើងអាស្រ័យចក្ខុប្រសាទហ្នឹងអញ្ចឹងវិធ័យចិត្តដែលកើតតាមផ្លូវភ្នែកហ្នឹងកើតឡើងបានថ្ងៃនេះសិលីសតិភាសាអភិធម្មសតសតហ្នឹងញោមថ្ងៃនេះអញ្ចឹងហ៎អភិធម្មសតសតភាសាបច្ចេកទេសចំភាសាមកផ្នែកផ្នែកដោយឡាយដោយឡាយរឿងមួយមួយអញ្ចឹងណាព្រោះអញ្ចឹងបើសិនអ្នកអត់ដឹងហើយចង់ស្ដាប់អញ្ចឹងញោមមកស្ដាប់នឹងស្អីទេដូចតកោមើលវីដេអូអញ្ចឹងណាអញ្ចឹងហ៎ញោមស្ដាប់អត់យល់តោះឥឡូវចូលគូទី4អន្ទ្រិយរូបនិងអនិន្ទត្រិយរូបអន្ទ្រិយរូបបានន័យថារូបដែលមានធៀបជាធំក្នុងកិច្ចរបស់ខ្លួនកិច្ចរបស់ខ្លួនមាន8គឺប្រសាទរូប5ភាវរូប2វិញ្ញាតិរូបជីវិតរូប1ព្រោះអញ្ចឹងកន្លែងហ្នឹងបលៃថាបសាតៈភាវៈជីវិតៈសង្ខាតំមានបានបសាតៈភាវៈជីវិតៈសង្ខាតំលោកពោលថារូបទាំង5 2 1ទាំងអស់បានអំបីអញ្ចឹងហ៎មិនប្រសាទរូប5ភាវរូប2ជីវិតរូប1ដល់បលៃអត់ទេប្រើតែបសាតៈភាវៈជីវិតៈសង្ខាតំប្រើប៉ុណ្ណឹងបអញ្ចឹងសរុបទៅបានប៉ុន្មានបាន8អដ្ឋវិធម្មពេរូបទាំង8ហ្នឹងណាឈ្មោះថាអីគេអន្ទ្រិយរូបังនាមៈឈ្មោះថាអន្ទ្រិយរូបអិតរังអនន្ទ្រិយរូបังក្រៅពីរូបទាំង8ហ្នឹងហៅថាអនន្ទ្រិយអនន្ទ្រិយរូបខ្ញុំសិមរយគេហ៎សល់តែ14នាទី55វិនាទីបងអញ្ចឹងដែលពាក់ព័ន្ធជាមួយនឹងឥន្ទ្រីឥន្ទ្រីយៈហ្នឹងប្រែថាឥន្ទ្រីគឺភាពជាធំឬជាអ្នកគ្រប់គ្រងអ្នកគ្រប់គ្រងឬអ្នកធំបងអញ្ចឹងឧទាហរណ៍ថាចក្ខុប្រសាទធំក្នុងការអីគេក្នុងការឃើញឃើញហ្នឹងការពុទ្ធោចក្ខុប្រសាទហ្នឹងគឺចក្ខុប្រសាទទៅរូបរូបហ្នឹងអនារមណៈអញ្ចឹងហ៎អត់អាចដឹងនូវអារម្មណ៍នឹងបានទេតែគេសំដៅយកចក្ខុវិញ្ញាណដែលអាស្រ័យចក្ខុប្រសាទនឹងកើតឡើងអញ្ចឹងឃើញរូបអារម្មណ៍អញ្ចឹងគេនិយាយថាកន្លែងហ្នឹងគឺរូបហ្នឹងជាធំជាឥន្ទ្រីយ៍កន្លែងហ្នឹងបាទតើណាញោមហ្នឹងត្រុសត្រុសហ្នឹងបាទអញ្ចឹងគេហៅថាឥន្ទ្រីយរូបរូបទាំងហ្នឹងទាំង8ហ្នឹងចាត់ជាឥន្ទ្រីយរូបណាអញ្ចឹងបានដល់ប្រសាទរូប5ភាវរូប2ជីវិតរូប1ក្រៅពី8ហ្នឹងនៅសល់ប៉ុន្មានទៀត20អញ្ចឹងគេហៅថាអនិន្ទ្រិយរូបរូបដែលមិនមានភាពជាធំក្នុងកិច្ចរបស់ខ្លួនណាអញ្ចឹងយើងមើលតាមរូបភាពមកបងណា
អញ្ចឹង8ហ្នឹងមានអីគេបសាទរូប5ភាវរូប2ជីវិតរូប1ឃើញទេអញ្ចឹងបើនៅក្នុងឥន្ទ្រីទាំង20ហ្នឹងតោះមានឥន្ទ្រីទាំង20ហ្នឹងមានឈ្មោះជាឥន្ទ្រីគេអានេះគេហៅចក្ខុនត្រិយ៉ាងសោតិនត្រិយ៉ាងភិនន្ត្រិយ៉ាងជីវហិនត្រិយ៉ាងកាយិនត្រិយ៉ាងអដ្ឋិនត្រិយ៉ាងបុរិសិនត្រិយ៉ាងជីវិតិនត្រិយ៉ាងឥន្ទ្រីរូបហ្នឹងគឺមានភាពជាធំក្នុងព្រោះក្នុងការឃើញជាដើមក្នុងកិច្ចរបស់ខ្លួនហើយចក្ខុឃើញរូបហ្នឹងគេហៅទស្សនកិច្ចតែលើសូទៅទស្សនកិច្ចហ្នឹងញោមទស្សនកិច្ចកិច្ចគឺការឃើញឃើញណាអញ្ចឹងខ្មែរយើងយកទៅប្រើដែរណាទស្សនកិច្ចក៏ហ្នឹងពេលយើងរៀននៅក្នុងឥន្ទ្រីឥន្ទ្រីទៅមានណាបងណាចក្ខុនត្រីបានដល់ចក្ខុកសាសោតិនត្រីបានដល់សោតបសាទអញ្ចឹងណាបងរហូតដល់ជីវិតិនត្រីបានដល់ជីវិតរូបហើយនៅមានមួយទៀតជីវិតនាមជីវិតនាមព្រោះអីយើងមើលហ្នឹងជីវិតិនត្រីអញ្ចឹងណាជីវិតរូបនេះដល់ពេលនេះមានជីវិតទេជីវិតិនត្រីចេតសិកអញ្ចឹងជីវិតិនត្រីមានទាំងចិត្តផងមានទាំងចេតសិកផងមានទាំងរូបផងរួមគ្នាណាទាំងនាមធម៌ទាំងរូបរូបធម៌តែក្នុងទីនេះសម្ដៅយើងកំពុងនិយាយអំពីរូបរូបធម៌រូបធម៌អញ្ចឹងរូបនៅសល់20ទៀតហៅថាអនិន្ទ្រិយរូបគឺរូបដែលមិនមែនមិនមានភាពជាធំក្នុងកិច្ចរបស់ខ្លួនបានដល់មហាពុទ្ធរូប4កោចរៈរូប4អតិយរូប1អាហាររូប1បរិឆេទរូប1វិញ្ញាតិរូប2ភាពវិការរូប3លក្ខណៈរូប4ឬហៅថាអនិព្វានរូប10នឹងរូបគូទី4ណាបងហើយយើងចង់មកមើលនៅនេះណានេះតែអាត្មានិយាយជាភាសាបាលីខ្ញុំស្ដាប់មិញនេះបសាទភាវៈជីវិតសង្ខារតាមអត្ថវិធមពេឥន្ទ្រិយរូបังនាមៈអិតរังអនិន្ទ្រិយរូបังឃើញទេស្រួលនេះ8ណា8ហ្នឹងពោលគឺបសាទរូបភាវៈរូបជីវិតរូបអញ្ចឹងហ៎ដល់យើងបញ្ចូលលេខមានរូបមានប៉ុន្មានបសាទរូប5ភាវៈរូប2ជីវិតរូប1រួមទាំងអស់បានប៉ុន្មានអត្ថវិធមពេ8ហ្នឹង8ហ្នឹងហៅថាអីនាមៈឈ្មោះថាឥន្ទ្រិយរូបអិតរังក្រៅពីនេះក្រៅពីនេះបោលហើយហ្នឹងឈ្មោះថាអនិន្ទ្រិយរូបចិត្តដល់ម៉ោងមើលតែម៉ោងថ្ងៃហ្នឹងហើយញោមមើលម៉ោងដែរទេយើងចេះរើសយកម៉ោងល្អហ្នឹងញោមចាំម៉ោងងុយដេកអញ្ចឹងហ៎តែពេលស្វាងងុយដេកគឺអាចុងម៉ោងអាចុងម៉ោងអស់ម៉ោងបាត់អញ្ចឹងហ៎អញ្ចឹងយកឈ្នះកិលេសឲ្យបានញោមកិលេសហ៎ញោមអកុសលហ៎អាងោកងុយហ្នឹងអីគេហេនេះមិនធាក់វាទ្រាំអត់បានទេអញ្ចឹងហ៎ឃើញវាងោកវាងោកងុយហើយដល់ពេលអា5អា2ហ្នឹងវាកើតនៅណាទេណាមិនធាក់កាន់នៅក្នុងចិត្តមានដួងមានដួងលេខណានេះលេខ5អញ្ចឹង5ដួង5ដួងហ្នឹងវាមិនទៅកើតជាមួយកុសលអីខាត់យើងមើលមើលវាទៅកើតនៅណាអកុសលសកសង្ខារិកៈចិត្ត5ដួងនេះសកសង្ខារិកាំងសកសង្ខារិកាំងសកសង្ខារិកាំងនេះសកសង្ខារិកាំងយល់ហ
ានេះសសង្ខារិកមេកੰសសង្ខារិកមេកੰនេះក៏សសង្ខារិកមេកੰអញ្ចឹងលេខគូគូអញ្ចឹងហ៎លោភៈដងទី2ទី4ទី6ទី8តោសៈដងទី2អញ្ចឹងហ៎បើអកុសល12ដងហ្នឹងថាដងទី2 4 6 8 10អញ្ចឹងហ៎ហ្នឹងអកុសល12ហ្នឹងអញ្ចឹង5ដងហ្នឹងណាបងសសង្ខារិកអកុសលសសង្ខារិកឆ្ងាប់ដល់ថ្ងៃហ្នឹងដូចទ្រាំបានទេឯថាចិត្តជាមហាកុសលទេណាអញ្ចឹងឯងខ្ញុំស្ដាប់ធម៌សប្បាយខ្ញុំកណាទៅស្ដាប់ធម៌ម្ដងនិយាយវាថាសប្បាយចិត្តហ្នឹងកើតកុសលរហូតណោះនិយាយយូរស្ងាប់តែម្ដងឯងស្ងាប់មិនក៏ថាកុសលដែរអីគេខ្ញុំថេញៈមិត្តភ័ក្ដិអញ្ចឹងឯងថេញៈប្រែថាម៉េចថេញៈបានដល់ត្រាំមិនបានអីនេះចាស់ហើយដល់ពេលមិត្តភក្តិត្រាំមិនបានអីចិត្តសាស្ត្រវាត្រាំអត់បានទេវាចង់ឲ្យធ្លាក់ទៅកាន់ប្រវាំងវិញវាអត់ព្រមរត់ទៅតាមវិធ័យទេម៉េចហ៎អូអានេះអសង្ខារិកៈគេថាអកុសលសសង្ខារិកៈគេមិនយកកុសលសសង្ខារិកៈណាអកុសលតាសសង្ខារិកៈដូចគ្នាក៏ពិតមែនគេដាក់ថាអកុសលអញ្ចឹងបានន័យថាកើតនៅតែជាមួយនឹងអកុសលទេឃើញតែបាន15ដួងទេអកុសលសសង្ខារិកៈបើថាសសង្ខារិកៈចិត្តវិញមហាកុសលអីក៏មានសសង្ខារិកៈដែរមិនចឹងតែគេបញ្ជាក់ថាអកុសលអញ្ចឹងសសង្ខារិកៈយកតែនៅក្នុងអកុសលអកុសលទាំង12ដួងហ្នឹងមានពាក្យថាសសង្ខារិកៈមេកੰហ្នឹងប៉ុន្មានដួង5ដួងអញ្ចឹងអត់ទេនឹងអញ្ចឹងស្ដាប់ប្រធានបទឲ្យច្បាស់ហ่ะសកសង្ខារិកចិត្តនិងអកុសលសកសង្ខារិកចិត្តអញ្ចឹងសកសង្ខារិកហ្នឹងវាទូទៅអញ្ចឹងឯងកន្លែងណាសកសំយកមកហ่ะតែដល់ដាក់អកុសលកាត់កុសលវិបាកនិងកិរិយាចេញបងវាច្រើនអញ្ចឹងខ្ញុំឃើញមេរៀននឹងច្រើនអញ្ចឹងបានមកថាពេលរៀននឹងមកអត់បាននាំយកសិភៅហ្នឹងមកបើកបង្ហាញទាំងអស់ទេដោយសារអីដោយសារយើងឡើងទៅរៀនអាហ្នឹងនេះយើងឡើងទៅលើរៀនហ្នឹងណាសិភៅហ្នឹងទៅដេចទាំងរៀនយ៉ាងម៉ងគ្មានណាកិច្ចមកកិច្ចរួចទេឲ្យតែរៀនណាអ្នកកិច្ចរួចមាន2យ៉ាងទី1ឈប់រៀនទី2ស្លាប់បើថានៅតែចង់រៀនតទៅមុខឲ្យបានចំណេះដឹងឡើងទៅលើទៀតត្រូវតែឆ្លងកាត់ការរៀនហ្នឹងកិច្ចអត់អត់រួចទេឬសោះស្លាប់ភ័យឯងខ្ញុំបងសំដែងថាហ្នឹងមិនទៀងជាទុកជាអនត្តារបស់ដែលមិនស្អាតរបស់ដែលស្អុយរបស់ដែលគួរឲ្យខ្ពើមរអើមហើយដល់យើងហ្នឹងផ្ទុយទាំងអស់ហ៎បងតេះទៀលខ្លាំងរៀនកាយហ្នឹងតែយើងហ្នឹងវាបបលាស់បបលាស់រហូតចង់តែគេថាមិនស្អាតស្អាតបើអត់ស្អាតមែនរកវិធីធ្វើឲ្យស្អាតទីផុតស្អាតទេអត់ស្អាតតែឡងតោះអញ្ចឹងអ្នកដែលក្រាស់ទៅដោយតណ្ហាជាដើមអញ្ចឹងខ្ញុំស្ដាប់ធម៌ព្រះអង្គអញ្ចឹងជួនកាលស្ដាប់អត់ចូលទេព្រះអង្គតេះដៀលដល់រឿងហ្នឹងខ្លាំងមែនតើអញ្ចឹងហ៎ហើយស្ដាប់ទៅវាដូចអត់ស្រួលស្រួលជាតិទេអញ្ចឹងខ្ញុំមិនទៅដល់សូសំអីគួរឲ្យប្រាថ្នាចង់បានណាមានតែគួរស្អប់ខ្ពើមគួរមានតែរបស់ដែលគួរលះចោលអញ្ចឹងណាបង
តែរូបមិនមែនជារបស់គួរលះទេគឺជារបស់ដែលគួរកំណត់កំណត់ដែរពេលខ្លះលោកពោលដែរថាឲ្យលះរូបតែកុំភ្លេចណាលោកនិយាយដោយន័យបានន័យថាឲ្យលះរូបនោះគឺឲ្យលះឆន្ទៈរាគៈដែលអាស្រ័យរូបនោះជាដើមឲ្យលះអកុសលធម៌ដែលអាស្រ័យរូបនោះជាដើមឧទាហរណ៍ថាឃើញរូបស្អាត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 អញ្ចឹងតណ្ហាកើតទេរូបតណ្ហាឃើញទេតណ្ហាមានសេចក្តីជាប់ស្អិតត្រេកត្រអាត្រេកអរនឹងក្នុងនៅជាមួយនឹងរូបហ្នឹងអញ្ចឹងឲ្យលះអីគេលះអកុសលដែលអាស្រ័យរូបហ្នឹងទេតែជួនកាលប្រើថាឲ្យលះរូបឃើញទេអញ្ចឹងយើងអត់យល់ន័យវិញដែរអញ្ចឹងមិនថារៀនសាសនាហ្នឹងត្រូវតែមានកម្ពីក្បួនច្បាប់មានគ្រូបាអាចារ្យត្រឹមត្រូវណាក៏អញ្ចឹងឲ្យចប់មួយនឹងទៀតណាតិចនេះគឺថាម៉េចអានេះគឺបល័យដែលគេលះមកណាព្រោះឥឡូវហ្នឹងរូបដែលមានភាពជាធំក្នុងកិច្ចរបស់ខ្លួនឈ្មោះថាឥន្ទ្រីយរូបអញ្ចឹងឥន្ទ្រីយរូបបានន័យថារូបដែលជាធំមានភាពជាធំក្នុងកិច្ចរបស់ខ្លួនរូបដែលមិនមានភាពជាធំក្នុងកិច្ចរបស់ខ្លួនឈ្មោះថាអនិន្ទ្រីយរូបព្រោះហេតុដូច្នោះបសាទរូបភាវរូបនិងជីវិតរូបមានភាពជាធំក្នុងកិច្ចរបស់ខ្លួនតើបលោកហៅថាឥន្ទ្រីយរូបមានសេចក្តីពុះសារថាចក្ខុបសាទមានភាពជាធំក្នុងកិច្ចថាឃើញទស្សនកិច្ចអញ្ចឹងចក្ខុបសាទហ្នឹងការពិតទៅឃើញមែនតើហ្នឹងមិនមែនតួចក្ខុបសាទតែរូបហ្នឹងទេគឺសំដៅយកចក្ខុវិញ្ញាណមកតែចក្ខុវិញ្ញាណកើតឡើងត្រូវតែអាស្រ័យចក្ខុបបសាទអញ្ចឹងលោកក៏ពោលថាអាហ្នឹងឃើញហ្នឹងគឺមានភាពជាធំក្នុងការឃើញកាលណាអត់អាស្រ័យរូបហ្នឹងទេអត់អាចមើលឃើញបានទេអញ្ចឹងលោកពោលដូចនេះអញ្ចឹងណាបងអញ្ចឹងកុំច្រឡំថាមើលលោកពោលថាឃើញបានទេចក្ខុបសាទនេះឃើញហ្នឹងមែនទេសំដៅយកចក្ខុវិញ្ញាណដែលអាស្រ័យចក្ខុបសាទហ្នឹងអ្នកឃើញណាបងអញ្ចឹងក៏គេពោលថាចក្ខុបសាទហ្នឹងមានភាពជាធំក្នុងការឃើញកិច្ចហ្នឹងគឺការឃើញទស្សនៈហ្នឹងប្រែថាការឃើញហ្នឹងណាបងសាអានេះគេថាចក្ខុវិញ្ញាណជាអ្នកអូនេះគេអធិប្បាយក្រមហើយចក្ខុវិញ្ញាណជាអ្នកមានតួនាទីឃើញក៏ពិតមែនឃើញទេនេះការពិតចក្ខុវិញ្ញាណទេអ្នកឃើញនោះតែបើមិនមានការជួយជាកម្លាំងអញ្ចឹងឯងពីចក្ខុប្រសាទនោះទេរាល់បំណងចង់ឃើញក៏មិនអាចកើតឡើងបានដែរកាលបើចក្ខុប្រសាទមានកម្លាំងខ្លាំងការឃើញក៏ឃើញច្បាស់ដែរតែអ្នកខ្លះទៀតចក្ខុប្រសាទមានកម្លាំងខ្សោយញោមឃើញអត់ច្បាស់ទេអញ្ចឹងឯងពលព្រិលភិកច្រើនចាស់ចាស់ហ្នឹងចក្ខុប្រសាទហ្នឹងចាប់ដើមមានកម្លាំងខ្សោយហ៎អញ្ចឹងឯងតែអ្នកខ្លះខ្សោយតាំងពីក្មេងទៅហ៎ញោមអាយុទៅ10ឆ្នាំជាងវ៉ែនតាឡើងកម្រាស់រហាងកាត់លេចចង់បានណាញោមអញ្ចឹងឯងវាមានកម្លាំងខ្សោយទៅខ្សោយទៅមើលឯងសោកឃើញហើយបងអញ្ចឹងចង់ឃើញក៏អត់ឃើញបានដែរអញ្ចឹងឯងដល់មានការជួយជាកម្លាំងមកពីអីពីចក្ខុប្រសាទនឹងឯងបងមិនអាចមើលឃើញច្បាស់បានណាកាលបើចក្ខុប្រសាទមានកម្លាំងខ្សោយឃើញទេក៏ឃើញមិនច្បាស់ដែរណាតែហ្នឹងបងព្រោះហេតុដូច្នោះចក្ខុប្រសាទលោកហៅថាចក្ខុត្រីឃើញទេចក្ខុត្រីនេះឥន្ទ្រីនឹងបូកជាមួយចក្ខុមកអញ្ចឹងតើជាចក្ខុចក្ខុឥន្ទ្រីតើជាចក្ខុត្រីលោកស្រីអេនេះចេញមកណាចក្ខុត្រីអញ្ចឹងមានចក្ខុត្រីសោតន្ត្រីឃានន្ត្រីជីវន្ត្រីកាយន្ត្រីអាកាយន្ត្រីអធិន្ត្រីបរិសន្ត្រីជីវិតិនវិតិន្ត្រីណាបងចំពោះសោតប្រសាទជាដើមវិញ
ក៏មានភាពជាធំក្នុងកិច្ចថាសវនៈអីគេមែនទេជាតែជាមានដើម្បីអីគេឮណែឃើញអញ្ចឹងភ្នែងទស្សនៈដល់ពេលតិជាហ្នឹងសវនៈតែសតនៈមិនសំដៅយកតិជានេះណាសំដៅយកសោតវិញ្ញាណក៏សោតវិញ្ញាណគឺធ្វើកិច្ចរបស់ខ្លួនគឺសវនៈកិច្ចដល់ពេលចក្ខុវិញ្ញាណទស្សនៈកិច្ចណាឃាណវិញ្ញាណហៅថាឃាយនៈកិច្ចជាដើមផងណាអ្នកជាដើមនឹងមានសម្ដែងលំអិតក្នុងសមុជ្ជយៈបរិឆេទបរិឆេទទី3ព្រោះអើមែនទេញោមនោះប្រកណ្ណកាយនេះ7ញោមណាសមុជ្ជយៈបរិឆេទបរិឆេទទី7ឥឡូវយើងបរិឆេទទី6ទេអញ្ចឹងហ្នឹងហើយបរិឆេទទី3និយាយពីរឿងប្រកណ្ណកាបរិឆេទទី7បានចូលដល់សមុជ្ជយៈសង្ខៈហ្នឹងព្រោះការចាត់មកថាចាត់ចិត្តចិត្តសក្ការៈទាំងអស់ណាចាត់ជាក្រមជាក្រមអញ្ចឹងទៅនៅក្នុងបរិឆេទទី7ណាសមុជ្ជយៈសង្ខារហ្នឹងឯងបាទអញ្ចឹងដោយគោលប៉ុណ្ណឹងចុះញោមណាពាក់ព័ន្ធនឹងភាវរូបជីវិតរូបខាងក្រោមហ្នឹងក៏មានអធិប្បាយទៀតបាទអញ្ចឹងបាន4គោណាបាទគោទី1ឈ្មោះថាម៉េចអច្ឆត្តិកៈរូបគោហ្នឹងពាហិរៈរូបគោទី2វត្ថុរូបអវត្ថុរូបចុះគូទី3វិរៈរូបអវិរៈរូបគូទី4អន្តរិយរូបអនន្តរិយរូបអស់មកហើយណាស្អែកចាំយើងតញោមណាអាត្មាកៈអាត្មាអាត្មាគិតថាអាទិត្យក្រោយរៀនមួយអាទិត្យទៀតចប់ហើយចប់ហើយត្រៀមខ្លួនត្រង់ណាបងពួកអីនៅពៀនរៀនបន្តិចចប់ហើយអត់ច្រើននេះបងปุถะโยคะนิตาโตสาวปุถโธกัมมะโตกัมมะยังธัมเมโยคะนิตาโตสาวธัมโมกัมมะโตกัมมะยังสังเฆโยคะนิตาโตสาวสังโฆกัมมะโตกัมมะยัง